ហានិភ័យការបោកប្រាស់នៅក្នុងប្រទេសខ្មែរការចាប់ជំរិតមនុស្សអនឡាញនៅក្នុងប្រទេសខ្មែរគឺជួយបង្ហាញថាមុខមាត់របស់ខ្មែរប្រទេសកម្ពុជានៅក្នុងសម័យកាលដឹកនាំដោយតកូលហ៊ុននេះគឺคล้ายទៅជាឋានរូបមួយដែលពិភពលោកស្អប់ខ្ពើមមិនត្រឹមតែប្រជារដ្ឋខ្មែរទេក៏ពិភពលោកទាំងអស់គេស្អប់ខ្ពើមមិនគំចាស់នេះគឺជាហានិភ័យហើយរឿងអ្វីហ្នឹងពាក់ព័ន្ធគ្នាផងដែរហ្នឹងគឺក្រុមអង្គការដែលបង្កើតឡើងដោយរបបហ៊ុនសែនហើយមានការសញ្ញេចុះហត្ថលេខាទទួលស្គាល់ដោយស្ដេចក្នុងវាំងនោះគឺសុទ្ធតែជាជនបោកប្រាស់ភាគច្រើនគឺជាជនបោកប្រាស់រួមទាំងលេងចណ្ណាលេងនវត្រាដែលវាយកលុយពីគេរាប់ឆ្នាំហើយវាមិនសងផ្ទះឲ្យគេវាចាក់ទៅបង្គោលរហូតដល់កាលពេលនេះនៅតែគ្មានដំណោះស្រាយផ្ទះរាប់រយខ្នងរាប់ពាន់ខ្នងដែលវាមិនដោះស្រាយឲ្យពួកគាត់អង្គការហុងទៀវរបស់បរិយាពិភពថ្មីក៏មានបញ្ហាជាមួយនឹងប្រជាពលរដ្ឋហើយអាក្រុមហ៊ុន CIC ហ្នឹងក៏ជាក្រុមហ៊ុនដែលកំពុងតែរងការចាប់ប្រកាន់បោកប្រាស់ដ៏ខ្លាំងនៅក្នុងប្រទេសកម្ពុជាកំពុងតែល្បីមែនតែនហើយមនុស្សលេចធ្លោនៅក្នុងការពាក់ព័ន្ធទៅនឹងការឆោបបោកនៅក្នុងក្រុមហ៊ុន CIC នេះគឺមានដូចជាព្រៀបកលជាដើមព្រៀបកលនោះគឺបច្ចុប្បន្នគឺបានជ្រោកទៅជារដ្ឋមន្ត្រីអមអ៊ុតហ៊ុនម៉ាណែតដែរគឺហ៊ុនម៉ាណែតគេយកទៅពាក្យជាប់នឹងខ្លួនហើយខ្ញុំចង់កណាវិញតិចដោយសារតែកណាចង់បញ្ជាក់ថាតើបើសិនជាព្រៀបកលមិនបានរៀបចំគម្រោងការអ្វីមួយល្អសំខាន់ជួយដល់ហ៊ុនម៉ាណែតទេហើយអ្វីបានជាព្រៀបកលស្រមតែគ្រាន់តែលៀលែងពីអង្គការសង្គមស៊ីវិលព្រៀមទទួលបានតំណែងធំដុំព្រៀមយើងព្រៀបធៀបជាមួយនឹងយ៉ងសាងកូម៉ាអីហ្នឹងគឺខុសគ្នាឆ្ងាយគុណចាស់ហើយមានមនុស្សមួយចំនួនដែលផ្លាស់ប្ដូរចូលទៅបម្រើរបស់ហ៊ុនសែនហ្នឹងក៏មិនទទួលបានតំណែងគួរសមដោយព្រៀបកលដែរគុណចាស់នេះគឺជាអ្វីដែលគណៈចាំលើកឡើងគុណនៅពួកខ្ញុំដលីទៀតទួងជាមួយនឹងការចុះផ្សាយរបស់កាសែតអន្តរជាតិហើយកាសែតជាតិគឺវិទ្យុអាស៊ីសេរីលើកយកមកធ្វើការផ្សាយនេះអាមាគ្រាន់តែចង់បន្ថែមកែពាក្យបន្តិចឯងគេផ្សាយថាការចោតប្រកាន់របស់សំទាំងស៊ីអនសំស៊ីអត់បានចោតប្រកាន់ទេហ្នឹងណាអញ្ចឹងបានថាការស្ដាប់មនុស្សដែលគេប្រកែស្ដាប់អស់គឺគេមើលពាក្យលឹះមួយម៉ាត់ពីរហ្នឹងចឹងណាខ្លួនឯងណាសំស៊ីចោតប្រកាន់ព្រោះសំស៊ីលើកយកពាក្យសហគមន៍អន្តរជាតិប៉ុន្តែក៏ត្រូវតែច្បាប់ស្ដាប់ច្បាប់ខ្លួនឯងតាមបាញ់មិញដូចថាការចោតប្រកាន់របស់សំស៊ីតាមតាមស្ដាប់គឺបានផ្សាយអញ្ចឹងមែនគុំចាហ្នឹងហើយដូច្នេះកលេងនេះត្រូវតែចង់បន្ថែមឲ្យទស្សនិកជនអ្នកទេសនាការផ្សាយឡើងនេះថាសំស៊ីអាចបានចោតទេផ្អែកលើសារព័ត៌មានអន្តរជាតិ2ដែលនិយាយថាកម្ពុជាគឺជាកន្លែងគុំឃាំងជំរិតមនុស្សឲ្យរស់ស៊ីបោកប្រាស់តាមប្រព័ន្ធអនឡាញទី1គឺកាសែតឈ្មោះ Indian Express Indian Express បាននិយាយថាជនជាតិឥណ្ឌាដល់ទៅ 5,000 នាក់ដែលកំពុងតែជាប់គុំបង្ខំឲ្យរុស្ស៊ីខុសច្បាប់នៅក្នុងព្រះរាជាណាចក្រកម្ពុជាហើយនៅចំពោះមុខស្ថានទូតឥណ្ឌាប្រចាំព្រះរាជាណាចក្រកម្ពុជាធ្វើការជាមួយគ្រូសាហ៊ុនសែនដើម្បីយកប្រជាពលរដ្ឋឥណ្ឌាចេញ800នាក់មុនដំបូងសម័យគិតមើលឥណ្ឌាមហាប្រទេសហើយជាប្រទេសបច្ចេកវិទ្យាមានប្រជាពលរដ្ឋចេញបោកគ្រូសាហ៊ុនម៉ាណែតអញ្ចឹងមានន័យថាគ្រូសាហ៊ុនម៉ាណែតនេះបើយើងអោយតម្លៃគឺតម្លៃជាគ្រូសាបោកលំដាប់ថ្នាក់លើលោកព្រោះគឺអាចបោកប្រទេសដែលមានបច្ចេកវិទ្យាទំនើបបានហើយបើនិយាយពីជីវភាព GDP ជនជាតិឥណ្ឌាមានកម្រិតនៃចំណូលខ្ពស់ជាងស្រុកខ្មែរយើងហើយចំនួននៃការចេះដឹងរបស់ប្រជាពលរដ្ឋឥណ្ឌាក៏ចេះដឹងច្រើនជាងខ្មែរយើងដែរប៉ុន្តែនៅចេញបោកឧស្សាហ៍ហ៊ុនសែនសូមគុំយល់ថាមានរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជាយើងអាចហៅពាក្យទី2ហៅពាក្យទី1របបហ៊ុនសែនរបបហ៊ុនគឺត្រកូលហ៊ុនសែនយើងអាចហៅពាក្យទី2ថារដ្ឋាភិបាលគ្រូសាហ៊ុនសែនពីព្រោះប្រសិទ្ធភាពក៏អោនាយករដ្ឋមន្ត្រីកូនតំណាងរាស្ត្រកូនរដ្ឋមន្ត្រីកូនអ្នកការពារសន្តិសុខជាតិគឺកូនហ៊ុនម៉ាណែតគឺថារដ្ឋសភាគឺជាដៃស្ដាំរបស់ម៉ែរដ្ឋនាយករដ្ឋមន្ត្រីដូច្នេះវាយើងមិនអាចហៅបានថាជារដ្ឋាភិបាលនៃប្រជាជនខ្មែរទេយើងហៅបានថាជារដ្ឋាភិបាលគ្រូសាហ៊ុនសែនអានឹងសំជាពាក្យនឹងវាត្រូវជាមួយនឹងទង្វើជាស្ដែងក្នុងសង្គមខ្មែរបច្ចុប្បន្នដូច្នេះបើឥណ្ឌារដ្ឋាភិបាលឥណ្ឌាហ៊ានហៅថាធ្វើការជាមួយគ្រូសាហ៊ុនសែនពួក5000នេះដោះចេញលឿនមកហើយអ្នកណាដែលចេញមកប្រកែកបើរដ្ឋាភិបាលខ្លួនឯងទទួលស្គាល់ហើយណាមិនបានថាគេចោតប្រកាន់ទេម៉េចអ្នកណាចោតប្រកាន់បើលើកព័ត៌មានពុតមកអធិប្បាយថាកម្ពុជាស្ថិតក្នុងស្ថានភាពប្រភេទនោះមិនបានថាចោតប្រកាន់អត់អាចចោតប្រកាន់ទេចំណុចទី2គឺកាសែត Reuters ជាកាសែតអន្តរជាតិមួយដែរកាសែតអន្តរជាតិដែលគេជឿជាក់រឿងសត្វវត្តមកហើយបានបញ្ជាក់ថាជាកម្ពុជាជាតំបន់ជួញដូរមនុស្សតំបន់លាងលុយកខ្វក់ហើយនិងតំបន់អូក្រិតកម្មអាណាចក្រនេះគេបាននិយាយទាំងអស់លោកសំស៊ីលើករឿងនឹងមកបរិយាយបន្ថែមហើយអាត្មាក៏បានតាមដានមួយចំណុចថ្មីចុងក្រោយមួយទៀតគឺមានកាសែតអន្តរជាតិមួយ BBC គេបានផ្សាយរឿងនឹងដែរដូច្នេះព័ត៌មានទាំង3មុំនេះល្មមគ្រប់គ្រាន់ថាសំស៊ីជាបរិយាយនិយាយពាក្យពិតគឺបរិយាយនិងអធិប្បាយរឿងពុតដែលកំពុងតែកើតឡើងនៅក្នុងទស្សនវិជ្ជាសង្គមខ្មែរបច្ចុប្បន្នណាចំណុចដែលអាត្មាចង់ឆ្លើយតបប៉ុន្តែมันមានប្រឆាំងអីជាមួយនឹងវិទ្យុអេស៊ីសេរីទេគឺអាត្មាចង់បញ្ជាក់ថាសំស៊ីអត់បានចោតប្រកាន់ទេសំស៊ីលើកយកព័ត៌មានទាំងអស់នឹងយកមកបញ្យលប្រជាពលរដ្ឋក្នុងឋានៈគិតជា
មានបប្រឆាំងមួយរូបក្នុងឋានៈគិតជាប្រជាពលរដ្ឋខ្មែរដែលដឹងឮអំពីប្រជាពលរដ្ឋជនរួមជាតិរបស់គាត់នឹងរួមអនុអំពើអយុត្តិធម៌ហើយមិនមែនតែប្រជាពលរដ្ឋខ្មែរទេដែលរួមអំពើអយុត្តិធម៌ជនជាតិម៉ាឡេស៊ីជនជាតិថៃជនជាតិភូមាជនជាតិឥណ្ឌាជនជាតិចិនខ្លួនឯងហ្នឹងក៏ជាអ្នករួមគ្រោះនៅក្នុងរបបនេះគ្រូសាហ៊ុនសែនដូច្នេះបើយើងពិនិត្យមើលអ្នកនយោបាយជាពិសេសតំណាងរាស្ត្រនិងសមាជិកប្រតិភិទាំង60នាក់63នាក់និងសមាជិកសភាខ្មែរ125រូបគ្មានអ្នកណាមួយមានមាយាហ៊ានលើកយកបញ្ហាពិតនៅក្នុងសង្គមរបស់ខ្លួនទៅដេញដោលនៅក្នុងស្ថាប័នបង្កើតច្បាប់ស្ថាប័នបង្កើតច្បាប់គឺសភានិងប្រតិភិមានទូនីតិក្លឹមមើលការអនុវត្តច្បាប់របស់រដ្ឋាភិបាលនិងបង្កើតច្បាប់នៅពេលរដ្ឋាភិបាលប្រឈមនឹងបញ្ហាដោះស្រាយបានគឺត្រូវយកច្បាប់ទៅធ្វើជាដំណោះស្រាយយកច្បាប់ទៅធ្វើជាឧបករណ៍នៃការទប់ស្កាត់បញ្ហាក្នុងសង្គមជាតិប៉ុន្តែដោយសាររដ្ឋាភិបាលនៅអត់មានមកគូសាគ្មានតោះអីចេញទេណារឿងទាំងអស់ហ្នឹងវាត្រឡប់មួយជាមួយនឹងការលើកឡើងរបស់ញោមដាលេបញ្ជាអំពីបញ្ហាអុកញ៉ាក្លែងក្លាយញាតិញោមជនរួមជាតិទូរទស្សន៍អ្នកជនអ្នកកំពុងទេសនានិងកំពុងតែបញ្ចេញមតិទៅលើការលើកឡើងរបស់អាត្មានេះផងដែរថាព្រះរាជាណាចក្រកម្ពុជាកំពុងតែដើរថយក្រោយកំពុងតែដើរថយក្រោយទៅ year 0ទៅឆ្នាំខ្មៅងងឹតសាថ្មីវិញ year 0មានន័យថាត្រឡប់ទៅរកខ្មៅងងឹតក្រោយ2.9វិលត្រឡប់ 7.9 នេះគឺជាដំណើរនៃការដើរវិលថយក្រោយដំណើរនៃការដើរវិលថយក្រោយយើងអាចហៅបានដោយផ្អែកលើទិដ្ឋភាព3សំខាន់ទិដ្ឋភាពទី1គឺរំលាយប្រជាធិបតេយ្យដែលបានមួយយ៉ាងលំបាកក្រោយកិច្ចព្រមព្រៀងទីក្រុងប៉ារីសក្រោយពីរំលាយគណបក្សសង្គ្រោះជាតិគឺជាការដើរថយក្រោយអ្នកណាថាប្រជាធិបតេយ្យដើរទៅមុខកម្ពុជាយើងលឿនដើរទៅមុខគេថាចោះតែចំពោះអាត្មាផ្អែកទៅលើការស៊ើបអង្កេតនិងរបាយការណ៍កសិកម្មរបស់អន្តរជាតិគេថាកម្ពុជាជារដ្ឋមួយដែលមានរបបដឹកនាំឯកបកហើយគេប្រើភាសាថា power dynastyគឺអំណាចតពុយចា៎អំណាចតពុយគឺមានយើងថាទៅយើងឃើញយើងឃើញត្រង់ថាហ៊ុនម៉ាណែតមិនបានជួយឈ្មោះជាបេក្ខភាពនាយករដ្ឋមន្ត្រីគេបោះឆ្នោតអុយទៅគឺអោអុយដូច្នេះគេនិយាយអត់មានជាពាក្យក្លែងក្លាយមិនមានជាការចោទប្រកាន់ទេលើកលែងតែមនុស្សនោះក្រពើភ្លឺមិនដឹងទឹះអានឹងបានជឿគេថាហ៊ុនម៉ាណែតជាប់ឆ្នោតជានាយករដ្ឋមន្ត្រីស្របច្បាប់ភ្លឺម្លេះស្របច្បាប់មកពីណាច្បាប់ដែលអោហ៊ុនម៉ាណែតធ្វើហ្នឹងណាបើច្បាប់ដែលអោហ៊ុនម៉ាណែតធ្វើអានឹងស្របមែនបើយើងនិយាយពាក្យឲ្យលោកស៊ីថាហ៊ុនម៉ាណែតបានអំណាចតាមបំណងអូអានឹងត្រូវ100%មកបើនិយាយភាសានឹងអាត្មាអោយសុខាម្ដុំអាត្មាភ្នាក់សុខាអាមេរិកអោយអាត្មាភ្នាក់សុខាពីអាមេរិកអោយបើអាត្មាមិនមានលទ្ធភាពប្រើក៏ចេះបិសាចកើតភ្នាក់បានដែរមានកើតមានបញ្ហាណាញោមដាលេក៏អាចភ្នាក់បានដែរសម្បត្តិកើតសុខាម្ដុំហ្នឹងនឹងបញ្ជាក់ចឹងត្រូវហើយយើងថាដើរថយក្រោយចំណុចទី2គឺសេដ្ឋកិច្ចពី 7.0% ទៅ 0 ទៅក្រោម0ណាពីមានទំនាក់ទំនងវិនិយោគគឺជាទិញទុកចិត្តទៅវិនិយោគនៅក្នុងស្រុកខ្មែររហូតដល់គេដកខ្លួនចេញដល់តែគេដកខ្លួនចេញនឹងហើយដែលយើងមើលឃើញថាសេដ្ឋកិច្ចកម្ពុជាមិនមែនកំពុងតែបោះជំហានទៅមុខទេអ្នកណាថាសេដ្ឋកិច្ចខ្មែរបោះជំហានទៅមុខបើសេដ្ឋកិច្ចខ្មែរបោះជំហានទៅមុខទី1យកភ្នែកទៅមើលបើអត់បញ្ញាយកភ្នែកទៅមើលបើយើងមិនមានលទ្ធភាពស្រាវជ្រាវយកទិន្នន័យយកទិន្នន័យមកវិភាគថាសេដ្ឋកិច្ចទៅមុខឬទៅក្រោយយកភ្នែកទៅមើលជាស្ដែងទី1ទៅមើលសន្តាគារបើប៉ុន្មានក្នុងសន្តាគារ720នៅស៊ីមរៀបតើបើសន្តាគារបានប៉ុន្មានហ្នឹងទី1ចំណុចទី2ទៅមើលពូជនីតិឋានប៉ុន្មានដែលបើទ្វាចំណុចទី3ទៅមើលផ្សារនានានៅក្នុងព្រះរាជាណាចក្រកម្ពុជាមានអតិថិជនចាញ់ចូលប៉ុន្មានភាគរយប៉ុន្មានដែលគេលក់ដាច់ចុះមិនក៏មើលផ្សារសូរិយានៅទីក្រុងភ្នំពេញផងមិនក៏មើលអ៊ីអនមួយអ៊ីអនពីរផងវាដំណើរការល្អប៉ុណ្ណាមិនក៏មិនមើលផងបើរងគ្រោះមិនមែនចំពោះអាត្មានេះអង្គុយនិយាយទេខ្ញុំខ្លួនឯងកំពុងសរសើររបស់ភ្លឺហ្នឹងកំពុងសរសើររបស់ភ្លឺហ្នឹងរងគ្រោះណានេះអាត្មាមានសាឡុងដេកក៏បានអង្គុយក៏បានអូស្រួលហ្មងបើទៅចំណុចមួយទៀតហ្នឹងគឺកំណើននៃអត្រាដែលប្រជាពលរដ្ឋជាពាក់ធនាគារគុណចាស់ពីមុនជាពាក់តែអ្នកទីក្រុងមួយមួយទេឥឡូវមិនថាអ្នកទីក្រុងអ្នកជនបទតាមខេត្តនៃគុណចាស់គឺសុទ្ធតែជាពាក់ធនាគារអ្នកទីក្រុងជាពាក់ធនាគារឯកជនផ្សេងផ្សេងទៅរីឯអ្នកនៅតាមសកលចំការហ្នឹងគឺជាពាក់ធនាគារដែលជាសាខាបណ្ដាញរបស់ក្រុមគ្រូសាស្ត្រាចារ្យគុណចាស់កំណើននៃអ្នកជាពាក់បំណុលធនាគារហ្នឹងក៏ជាពងជាផុសតាងមួយស្របទៅនឹងអ្វីដែលគុណចាស់លើកឡើងថាសេដ្ឋកិច្ចដើរថយក្រោយនៃគុណចាស់ទៀតងនឹងចំណុចនេះអាត្មាបន្ថែមសេចក្តីពលរដ្ឋខ្មែរមួយរូបមួយរូបមានបំណុល2បំណុលទី1គឺបំណុលទើលខ្លួនគឺធនាគារខ្ចីលុយមកដោះបញ្ហាបំណុលទី2គឺបំណុលរដ្ឋដែលរដ្ឋាភិបាលគ្រូសាហ៊ុនសែនខ្ចីបរទេសពលរដ្ឋជាអ្នកសងបំណុលតាមរយៈការរកការងារមានការងារធ្វើបងពន្ធឲ្យរដ្ឋនោះជាបំណុលមិនមែនញាតិញោមជនរួមជាតិមិនមែនញោមជំពាក់ធនាគារដែលរៀបឈ្មោះមិនអស់នៅក្នុងព្រះរាជាណាចក្រកម្ពុជាប៉ុណ្ណោះទេញាតិញោមមានកាតព្វកិច្ចដោះបន្ទុកបំណុលបរទេសគេហៅបំណុលបរទេសដែលរដ្ឋាភិបាលយកឈ្មោះប្រទេសនិងប្រជាជនទៅខ្ចីគេញោមកុំភ្លេចណាញោមម្នាក់ងើបកូនកើតមកដោះបន្ត
បើសិនជាបំណុលចំពោះមុខបំណុលផ្ទាល់ខ្លួនបំណុលឯកជនម្ចាស់ងឹបគេរឹបអូសទ្រាបចប់អស់ហើយប៉ុន្តែបំណុលបរទេសម្ចាស់ងឹបគេអត់រឹបអូសយកទ្រាបទេគឺកូនអ្នកអស់នឹងកើតមកលើទឹកដីនឹងដល់បន្តណាឧទាហរណ៍ថាខ្ញុំតាលេអត់បានកូននៅស្រុកខ្មែរទេគាត់ពូជខ្ញុំតាលេនៅស្រុកខ្មែរដល់ម្ដងគេអាត្មាអត់ទាន់មានកូនទេពុំទាន់មានសង្សារទាន់មានប្រពន្ធប៉ុន្តែពូជអាត្មានៅស្រុកខ្មែរហ្នឹងកើតមកដល់ម្ដងគេពូជអាត្មាប៉ុនមកគ្រឿនដែរដែលឈាមពីអាត្មាពីឈាមអាត្មាផ្ទាល់វាមិនទាន់ទៅដល់គេវាជាពូជពូនអស់ណែហេតុដូច្នោះបើគេសួរអាត្មាថាតែគុណចោចចង់សឹកទៅយកប្រពន្ធដោយរបងជាមីទៅហ៎ហើយកូនកើតនៅស្រុកខ្មែរតែអត់ទេព្រោះអាត្មាដកម្នាក់ឯងលំងបើងឹបទៅចប់ប៉ុណ្្នឹងផ្ដាច់ពូជត្រឹមប៉ុណ្្នឹងព្រោះពូជកើតមកដល់ជំនឿគេគូថាហ៊ុនសែនអ្នកខ្ញុំមិនបានអោយពូចបុតបន្តិចទៅដោះមកគឺដោយបញ្ញាអោយជ្រុះបន្តិចតែបើសិនជាញាតិញោមជនរួមជាតិក្រកឈោប្រយុទ្ធរបស់គ្នាណាអាត្មាសឹកហើយអាត្មាយកកូន4 10យកកូន4 10មកដើម្បីបំរើជាតិគុំអោយវាខាតគឺពួកប្រជាជននៅលើពិភពលោកឥឡូវគេភីនឹងអត់មានមនុស្សធ្វើការហើយញោមត្រូវមើលប្រទេសជាតិខាងយើងប្រទេសថៃថៃបើសិនគុំមានកម្មករខ្មែរកម្មករភូមិកម្មករនីកម្មករយូនសេដ្ឋកិច្ចថៃដូចលលុះមកកម្មករខ្មែរអ្នកធ្វើទាំងអស់អញ្ចឹងវាប្រយុទ្ធខ្មែរ17លានអ្នកអាត្មាសឹកទៅយកប្រពន្ធមានកូន10អត់ច្រើននេះតិចផងព្រោះវាអត់មនុស្សធ្វើការវាអត់មនុស្សបំរើជាតិហើយមិនគួរនឹងមានអាត្មាធ្វើទេពួកអ៊ីស្លាមគេធ្វើរដ្ឋសាធារណៈមកហើយពួកអ៊ីស្លាមគេយកធ្វើអញ្ចឹងតាដើម្បីកែខ្លួនឲ្យបំរើសាសនាគេអញ្ចឹងរឿងខ្លះនិយាយទៅដូចលប់ៗប៉ុន្តែមិនលប់ទេញ៉ាញ់យករឿងនឹងគួរណាស់បំរើជាតិយើងហើយបើឈាមជាតិនិយមដោយអាត្មាកូន10ស្ទើផងបងបាន50រត់តល្អទេពូពូអាត្មាពូច្នេះអាជាតិគាត់ថានេះគ្រាន់តែជាគណិតចោលចាក់ស្មុកទេវាមិនអាចទៅអញ្ចឹងរួចគ្រាន់តែយើងថាឲ្យគេលឺឲ្យគេភីឲ្យគេផ្អើលតែអញ្ចឹងទៅប៉ុន្តែរឿងហ្នឹងហេតុអីបានអាត្មាទាញមកដាក់រឿងទិលខ្លួនអញ្ចឹងត្រង់ថាជំពាក់បំណុលទិលខ្លួនយើងងឹបគេរឹបអូសទ្រាបចប់ប៉ុន្តែអាបំណុលអន្តរជាតិណាពូយើងអាណាក៏ដោយអុយតើកើលើដីហ្នឹងក៏ដោះគេហ្មងណែអញ្ចឹងញាតិញោមត្រូវជ្រាបណាកុំឲ្យគិតថាអាត្មានិយាយនឹងរឿងកំ pl ែងណាហើយចំណុចទី3ដែលអាត្មាថាកម្ពុជាឬក៏ខ្មែរដើរទៅរកឆ្នាំ0ដែលទៅរកឆ្នាំ0ឆ្នាំ0មានន័យថាចាប់ផ្ដើមដំបងដៃក្រោយពីប្រទេសផុកចេញពីពួកប៉ុន្តែភ្លុកភ្លើងសឹកភ្លុកភ្លើងសង្គ្រាមណាអញ្ចឹងចំណុចទី3គឺយើងមើលឃើញក្នុងប្រទេសជាតិយើងបាត់បង់តម្លៃស្ថាប័ន3តម្លៃស្ថាប័នព្រះមហាក្សត្រតម្លៃស្ថាប័នព្រះពុទ្ធសាសនាត្រូវបានគេយកលោកសង្ឃភ្លីភ្លឺដកបក់ផ្លិតបំពក់សង្គមព្រះមហាក្សត្រលែងហ៊ានទទួលខុសត្រូវលើសក្ដិទុករបស់រាជយូននោមដាក់បឹងទន្លេសាបបូមចេញចម្រាញ់ឲ្យស្ដេចសោយភ្លឺអស់លីងវិញហើយអាត្មាសុខថាតើយូនដែលរស់នៅតាំងពីស៊ីមរៀបរហូតដល់ភ្នំពេញនេះពេញមកកណ្ដោយបឹងទន្លេសាបនឹងលមក់វាជុះវាធ្លាក់ទៅណាទឹកនោមវាហូរទៅណាវាមិនហូរធ្លាក់ក្នុងបឹងទន្លេសាបយូនជួអាចបក់ត្រីតបាក់ព្រឹបត្រីធំធឹបស្ទួយមកឆាជីនឲ្យស្ដេចសោយស្ដេចសោយអាចយូនអាញ់និយាយចាំពីដើមមកពាក្យហ្នឹងយូននោមដាក់ទឹកបឹងទន្លេសាបឆ្វាយអារដ្ឋថាក៏ទឹកបូមចេញមកក្បែរមុខវៀងក្បែរគុនរស័យមានគុនរស័យមកដុំនៅក្បែរមុខវៀងកលែងរដ្ឋថាក៏ទឹកយកទៅចម្រាញ់នៅក្នុងរដ្ឋថាក៏ទឹកជែកចាយឲ្យអ្នកនោមពេញផឹកទឹកនោមយូនតើមានប្រទេសណាដែលគេភ្លឺឲ្យជន់បរទេសមនុស្សនោមដាក់បឹងទន្លេសាបរបស់ខ្លួនអញ្ចឹងសហរដ្ឋអាមេរិកកុំថាឡើយបឹងទន្លេសាបកុំថាឡើយបឹងសូមទោសកុំថាឡើយបឹងសូមបីតែតំបន់ដីសើមក៏គ្មានអ្នកណាទៅសង់ខ្ទមបានផងកុំថាឡើយបឹងដីសើមណាយាទញោមវេតឡែនវេតឡែនពូក្រៀនគឺ Federal Conservation គេនិយាយច្បាស់យ៉ាងហ្មងបើសិនជាស្ទឹងណានៅក្នុងរដ្ឋណាអាចរត់ការពារប៉ុន្តែវេតឡែនមិនរត់ទេ Federal ណាយាទញោមគឺរដ្ឋាភិបាលសហព័ន្ធរដ្ឋាភិបាលជាតិណាមានរដ្ឋាភិបាលក្នុងក្រុងណាប៉ុន្តែយើងនេះទន្លេមួយទាំងមូលឲ្យគេបំលែងចូលមិនក៏មិនយកគូក្បាលទៅគិតមើលអ្នកដែលអគុណកោះសន្តិភាពសាគិតមើលសហរដ្ឋអាមេរិកមើលដែលរស់នៅទាំងអស់គ្នាដឹងថាហើយកន្លែងណាមានទន្លេឬមានអូមានស្ទឹងច្បាប់របស់គេច្បាប់របស់សហព័ន្ធมันអាចសាងសង់បានគិតរៀបទីច្រាំងស្ទឹងឬច្រាំងទន្លេ200 feet ចេញទៅក្រោយអត់អាចធ្វើអីបានទេគ្នាបើអាចបានទៅតែ200 feet ចេញទៅក្រោយនេះសហរដ្ឋអាមេរិកឯងលុបស្ទឹងសង្កែលុបទន្លេមេគង្គលុបសមុទ្រនៅកម្ពុជាលុបសមុទ្រនៅកែបលុបសមុទ្រនៅកោះកុងធ្វើរបងយោសមុទ្រនៅឆ្នេរអូជាទីលកែបពិសេសនោះគ្នារៀបបានតែញាតញោមចុះគូក្បាលយើងដែលមើលឃើញរឿងអស់ហ្នឹងមិនក៏ព្រមទទួលយកការបំផ្លាញប្រភេទហ្នឹងដោយសារការបណ្តោយអយគូសាហ៊ុនសែនកាន់អំណាចមកគ្រូសាបានព្រឹត្តិការណ៍ដូចតាមរឿងនឹងកើតឡើងសំណួរសួរថាតើមុនរំលាយគណៈបកសង្គ្រោះជាតិមានព្រឹត្តិការណ៍ស្មុគគ្រប់អាស្រូវនឹងកើតឡើងទេមានដែរតែមិនច្រើនទៅច្រើនក្រោយពីរំលាយគណៈបកសង្គ្រោះជាតិក្រោយពីអត់សំលេងគណៈបកប្រជាធិបតេយ្យនៅក្នុងសភានៅក្នុងរដ្ឋាភិបាលថ្នាក់ក្រមជាតិគេហៅរដ្ឋាភិបាលឃុំសង្កាត់រដ្ឋាភិបាលថ្នាក់ក្រមជាតិក៏បានរដ្ឋាភិបាលថ្នាក់ក្រមជាតិអត់មានយោបកតែមួយទៅធ្វើក្រោយមកមានបកភ្លឹងទីនមានលទ្ធភាពបណ្ដើសង្គមបំពេញបន្តនេះគឺជាដំណើររួមជាតិថយក្រោយញាតញោមប៉ុន្តែព្រឹត្តិការណ៍ជាក់ស្ដែងដែលញាតញោមកំពុងប្រហូរយំបាត់បង់ការងារធ្វើអញ្ញាបុកប្រាស់គ្រូជោគជាំខ្លាចជាអ្នកបុកប្រាស់នេះគឺជាការបន្ទាបតម្លៃស្ថាប័នអញ្ចឹងតម្លៃគេបន្ទាបតម្លៃស្ថាប័នវិញគេបន្ទាបរួចអស់ហើយស្ដេចសោយទឹកនោមគេចាប់ឲ្យអាត្មាថាអធិប្បាយរួចហើយស្ថាប័នទី2ដែលគេបន្ទាបតម្លៃគឺស្ថាប័នវត្តអារាមគ
ស្ថាប័នពុទ្ធអារាមលែងមានទូនីតិសង់រឹបមើលអង្គលែងចូលរួមចំណែកក្នុងការការពារពុទ្ធបរិស័ទពុទ្ធបរិស័ទសូម្បីតែក្នុងសម័យកូវីដណាគេហាមមិនអោយដើរឆ្លងភូមិផងប៉ុន្តែសុខចិត្តលួចយកចង្ហាន់ទៅផ្លុំនៅមុខវត្តតែសង់អត់បាយឆាន់ប៉ុន្តែពេលបរិស័ទរងគ្រោះនឹងធ្វើយុទ្ធសង្គមតើមានសង់ប៉ុន្មានអង្គដែលហ៊ាននិយាយរឿងបញ្ហាជាតិដោយពុទ្ធបរិស័ទរួមចំណែកជួយសង្គ្រោះពុទ្ធបរិស័ទនេះល្មមញាតញោមចេះគិតទេណាមិនមែនមកគួយជាអាត្មាដែលខំផ្ដល់គណិតទស្សនៈដើម្បីអោយកែប្រែសង្គមទេណាអាត្មាគិតថាគេជាប្រមាថហើយតងល់ហាក់បីដូចជាជួយដាក់ថាមកពុទ្ធអោយអាត្មាថារឿងខ្លះសង្គមឆ្កួតមនុស្សឆ្កួតប្រកាសជាមនុស្សជាសូម្បីតែសូក្រាតក៏គេចាត់ទុកថាមនុស្សឆ្កួតដែរសូម្បីតែពួកលោកផ្លាតូជាទស្សនៈវិទូក៏គេចាត់ទុកមនុស្សឆ្កួតដែរហើយទស្សនៈអ្នកសេដ្ឋកិច្ចនិយមលោកកាលម៉ាក់លោកកាលម៉ាក់ជាអ្នកបង្កើតទ្រឹស្ដីកុម្មុយនីសនិងសេដ្ឋកិច្ចផែនការសេដ្ឋកិច្ចអបេកុម្មុយនីសក៏គេជាកាលម៉ាក់ដែរប៉ុន្តែសប្ដាហ៍ថ្ងៃទៅសកលវិទ្យាល័យណានិស្សិតរៀនឆ្លងកាត់វិទ្យាសាស្ត្រសេដ្ឋកិច្ចនឹងមាននិស្សិតណាដែលមកស្គាល់កាលម៉ាក់នៅតែយកទ្រឹស្ដីកាលម៉ាក់មករៀនប៉ុន្តែកាលម៉ាក់នៅរស់គេជាគាត់មិនក៏សូក្រាតនៅរស់គេជាគាត់ហើយអ្នកណាហ៊ានយកគណិតសូក្រាតទៅពិភាក្សាក្នុងសាលាគឺក្តៅហ្មងឆ្លុះគ្នាជ្រុកនេះអត់ឈប់ហ្មងប៉ុន្តែនៅពេលនេះគេចាប់ដើមគិតទស្សនៈលោកសូក្រាតណែប៉ុន្តែតាមមិនរឹបម៉ាក់លេនីនមិនរឹបអីទេពួកពលនោះគុំនិយមយើងរឹបមើលទស្សនៈវិជ្ជាលោកអាលិចណែហើយយើងមើលទស្សនៈលោក email to camp ជួនជាតិអាឡម៉ង់ដែរជាអ្នកទស្សនៈវិជាជាអ្នកវិជាសាស្ត្រសង្គមរូបនិយាយទ្រឹស្ដីបង្ហាញសង្គមប៉ុន្តែគេបដិសេធគណិតកត់ចុងក្រោយគេយកគណិតកត់មកសិក្សាអញ្ចឹងចំពោះអាត្មានិយាយប្រឆាំងជាមួយនឹងរបបគុសហ៊ុនសែនទោះគេចាត់ទុកអាត្មាថាក្បាលតងល់ក៏អាត្មានៅតែមានធម្មពលនិយាយពេលខ្លះតានេះនិយាយអញ្ចឹងទៅដូចឥឡូវនេះម៉ោង10ជាងទៅហើយហើយអឺសាលាគូថាជិបមេរៀនធ្វើមេរៀន5ឲ្យរួចត្រឹមម៉ោង midnight យប់នេះហើយនៅ5 midnight យប់នេះហ៎ហើយអាត្មាធ្វើកាហ្វេ2កែវទុកថាយប់នេះ stand by យប់នេះគឺថាចូលមកយប់មកហើយអាត្មាដោយសារវារួលអញ្ចឹងមិនមែនអាត្មាអត់ធ្វើអីទេញោមគឺថាធ្វើជាលោកសង្ឃទី1ត្រូវប្រឹងពង្រឹងចំណេះដឹងខ្លួនឯងដើម្បីជាមនុស្សដល់បរិស័ទមិនគួយកុហកភោគេភ្លុំផែផែទេបើនិយាយពីរឿងភ្លុំហ្នឹងអាត្មាក៏ចេះភ្លុំដែរមិនអត់ទេមិនគ្រាន់តែអាត្មាសូត្រឲ្យស្ដាប់ពីញ៉ៃគុំគុំនៅទៅស្រុកទីទៅឋានទីសណុកស្រុកទីសបាយពីញ៉ៃគុំនៅអាចពីអញនឹង3 2ដែលវាវៃពីងភ្លេច8 3 2ពំបាក់អីទៅអាត្មាចេះថាអញ្ចឹងចឹងទៅអារឿងនិយាយថាថាហៅឈ្មោះពីងនេះឈ្មោះពីងនេះឈ្មោះបៃសាឈ្មោះខ្មោចឈ្មោះព្រាយណាគេដាក់ឈ្មោះគេហៅពីងគេហៅបៃសាហៅអីគេហៅពីងពីងឲ្យគុំនៅណាវិជ័យថកដកជាស្បៃយកទៅចែកកូនចែកចៅស៊ីទៅមើលជីទៅប៉ុណ្ណាប្រពងណាចេះទៅធ្វើបានប៉ុន្តែអាត្មាថាអានឹងមិនមែនជាជំរឿនទេអានឹងគ្រាន់តែជាការដោះបញ្ហាផ្លូវចិត្តមកគណៈប៉ុន្តែដើម្បីជួយពុទ្ធបរិស័ទបានឧទាហរណ៍ដូចអាត្មាតែមុខតាមញញញុំតតឡាកាស្ដាប់គេយល់ថារឿងណាដែលត្រូវធ្វើត្រូវទៅហ្នឹងហើយឧទាហរណ៍ញុំណាអូអត់ចេះលេង Facebook អត់ចេះអីលោកចេះហ่าលោកពនរៀនលោកពនរៀនដល់កាត់វីដេអូមិនខ្ចីធ្វើពីមិនចេះអាហ្នឹងយើងត្រូវពន្យល់សមត្ថភាពរបស់យើងដល់ឥឡូវនេះមនុស្សសហរដ្ឋអាមេរិកតាមត្រូវចេះរឿងទី1គឺរឿងកិច្ចការសំណងអីនឹងយល់ខូតយល់ច្បាស់អីចឹងទៅដើម្បីកុំឲ្យញញុំនឹងរងគ្រោះនឹងទទួលគេនឹងអស់លុយច្រើនពេកហើយយើងគេប្រគិនបាយតង្ថាតង្ថាដេកធានីធ្វើមិនដឹងចឹងហ៎អរិត្រូវរៀនអញ្ចឹងបានតាមដាក់ចិត្តរៀនថាត្រូវធ្វើខ្លួនឲ្យខ្លាចទៅជាទីពឹងឲ្យសមនឹងពាក្យដែលញាតញោមក៏សូត្រថាសង្ឃៀងសរណង្គឆាមិទុតិយំពេតតិយំពេសង្ឃៀងសរណង្គឆាមិខ្ញុំប្រកាសណាសូមដល់នៅប្រសងជាទីពឹងទីរលឹកគុណរូប2ដងផងរូប3ដងផងចុះបើសងចេះត្រឹមភ្លឺបាក់ភ្លេតពឹងអីឥឡូវនេះគាត់ថាវាចេះជុកចេះមើលគាត់រីងកងវានិយាយមួយអមនោះបានជួលជាងទៅលើកថ្មទៅអីជួលអត្រាក់ទៅលើកទៅអីមិនកុំអោយរីងកងវាលើកទៅភ្លឺដល់ប៉ុណ្្នឹងឃើញហ៎ថាបើថាវាចេះនិយាយជាមួយខ្មោចបានអារិញមុងវាលបើរិញកងវាតបិតមុងអយបើចេះដល់ប៉ុណ្ណឹងអាត្មាភ្លុំថ្មអីមែនទេភ្លុំថ្មផ្អែតឲ្យទៅភ្លុំកើតជាគត់កើតជាសាលាទៅគុំទៅលើជួលលុយគេអស់កងលៀនហ្នឹងញញុំល្មមគិតតែណាល្មមមានគូក្បាលប្រចាំណាស់ណាបើវាចេះភ្លុំទឹកឲ្យកើតទៅជាទឹកអមរិតបើវាចេះអាហៅរិញកងវាឲ្យមកបិទមុងឲ្យវាបានណាវាភ្លុំថ្មឲ្យទៅលើតែម្ដុំម្បាក់ម្ដុំច្រើនទេតែប៉ុនពងវាហ្នឹងភ្លុំឲ្យហើក៏បានដែរម្បាក់ថ្មប៉ុនភ្លុំក៏តាមថាប៉ុនតែពងអាភ្លឺហ្នឹងក៏តាមសบายចិត្តដែរមិនដល់ថ្មប៉ុនពងវាភ្លុំមិនហើផងដែរអញ្ចឹងគឺគុំចាស់ក៏សំខាន់គាត់តែចាក់វ៉ាក់សាំងបានដល់4 5ដងទេណាគុំចាស់ហ្នឹងហើយហើយវារហូតដល់មើលឃើញរីងកងវាលប៉ុន្តែខ្លាចកូវីដចាក់ដល់4 5ដងហើយដល់តាម៉ាចាក់2ដងបានថាល្មមគ្រប់ហ្នឹងមិនចាំចាក់ធ្វើអីទៀតទេនេះគឺជាទស្សនវិជ្ជាមួយដែលសង់ពំពក់បរិស័ទប៉ុន្តែតាម៉ាថាផ្លូវភ្លឺហ្នឹងតាម៉ាអត់ដឹងទេតាម៉ាសុខចិត្តធ្វើរឿងដែលត្រឹមត្រូវធ្វើរឿងដែលមានប្រយោជន៍ឲ្យបរិស័ទគេអាចនឹងខឹងសម្បាប៉ុន្តែថ្ងៃមួយបើបាត់មុខកម្មាប្រកាសតែមានអ្នករយ៉ាងហូចម្នាក់ទេយ៉ាងហូចម្នាក់ដែរបើមានរាប់រយអ្នកយ៉ាងហូចក៏ម្នាក់ដែរណាស់បើមានច្រើនណាយ៉ាងហោចក៏ម្នាក់អើកណាបង្ហើបតែចុះម្នាក់ហ្នឹងគឺចូលចិត្តមជូរគុំចាស់ហ្នឹងហើយដល់ថ្ងៃនេះបើអត់អាត្មាគាត់អត់មានប្រធានបទទេម្នាក់ហ្នឹងគុំចាស់ហ្នឹងបើតាដៃហើយបើអត់គេអាត្មាមជូរកំបិតមុតដៃហ្មងមិនមុតដៃហ្នឹងអាចមជូរហ្នឹងហ្មងអញ្ចឹងអាត្មាមើលឃើញថាបញ្ហាសង្គមរបស់ប៉ុនខ្មែរដែលមានអញ្ញាបោកប្រាស់ដល់មុខនេះបំណងរបស់គ្រូសាហ៊ុនសែនគឺបំផ្លាញតម្លៃអ្នកអប់រំប
ំផ្លាញតម្លៃស្ថាប័នអប់រំព្រោះស្ថាប័នអប់រំគឺជាស្ថាប័នកែច្នៃសង្គមប៉ុន្តែឥឡូវនេះអ្នករៀនចប់បណ្ឌិតនិងអ្នកមិនបានរៀនសោះហើយធ្លាប់តែជឿថារៀនជាមួយគ្រូក្នុងព្រីបានប៉ុន្តែឥឡូវមកទទួលសញ្ញាបត្រពីមនុស្សមើលវាភ្លឺអញ្ចឹងហើយបើវាថាធ្លាប់រៀនជាមួយអមនុស្សក្នុងព្រីមានវេទមន្តប៉ាកែហើយគេជឿរាប់ម៉ឺននេះទៅចាំបបាក់យកអាសញ្ញាបត្រពីមនុស្សនឹងទៅអីអញ្ចឹងមានន័យថារឿងអវិដែលវានិយាយគឺវាភូទេវាអត់មានការពុតអីតាំងទីទេអាត្មាមើលឃើញថាដំណើរនៃការបំផ្លាញសង្គមខ្មែរស្ថាប័ន3នឹងគឺថាមិនវៃឲ្យដករឹសហ្មងវៃដករឹសស្ថាប័នសង្គមទាំង3ស្ថាប័នទី1គឺមានស្ថាប័នទី2គឺវត្តគឺលោកសង្ឃក្នុងវត្តស្ថាប័នទី3គឺស្ថាប័នអប់រំមានមនុស្សបញ្ញវន្តជាដើមហើយបើគេវៃស្ថាប័នទាំង3នេះបានឌូលញាតិញោមជនរួមជាតិរងគ្រោះតពួយយើងរងគ្រោះតជាងនេះអត់មានអ្នកណាចូលរួមមកដោះស្រាយបញ្ហាសង្គមកើតទេពីព្រោះក្រុមអ្នកដែលគេបង្កើតបញ្ហាគឺគេហើយបើគេអ្នកបង្កើតបញ្ហាទៅយំទ្រហោយំឲ្យគេដោះមិនខើគេអត់ដោះទេព្រោះបំណងរបស់គេគឺបំផ្លាញមិនមែនបំណងរបស់ពួកគេការពារទេគេបំផ្លាញនេះអាត្មាផ្ដល់ទស្សនៈប៉ុណ្ណេះឲ្យទុកឲ្យខ្ញុំបិសាចឆ្លើយបន្តពីអាត្មាមើលខមមិនញាតញោមបន្តិចបងណាអត់ឲ្យទៅគុណបន្តទៀតក៏បានដែរញ៉ៃញោមបន្តខ្ញុំនិយាយថានោះអាត្មាមើលខមមិនគេបន្តិចគណាគណាទីគុណត្រូវឲ្យបងប្អូនពីខ្មែរយើងនិយាយថាបាវចនាព្រះប្រទេសកម្ពុជាយើងមានមានជាតិសាសនានិងព្រះមហាក្សត្រអ្វីដែលទាំង3ហ្នឹងគឺមុំជាការទាំង3ហ្នឹងត្រូវគេគ្រប់គ្រងបាត់ហើយដូចជាដូចគុណមានសង្កការរួចហើយដូចជាតិជាតិដូចជាតិយើងសំដៅទៅលើរដ្ឋាភិបាលដែលដឹកនាំដោយហ៊ុនសែនសប្តាហ៍ថ្ងៃហ្នឹងបងប្អូនគេទេជាតិគឺគេគ្រប់គ្រងបាត់ហើយគឺហ៊ុនសែនថ្ងៃនេះគ្រប់គ្រងហ៊ុនសែនធ្វើការអ្វីៗទាំងអស់ហ្នឹងគឺដើម្បីតែទទួលប្រជាពលរដ្ឋហ្នឹងអ្វីដែលខ្ញុំចាប់ដើមនិយាយដដែលដដែលគឺរបបក្នុងពេញរបស់គណៈបតិជនរបស់ហ៊ុនសែនហ្នឹងគឺទទួលបញ្ជាពីពីយួនមកដដែលនេះរៀង40ឆ្នាំមកហើយមិនមែនជាប្រទេសនឹងត្រូវជាឯករាជ្យអព្យាក្រឹតមរណភាពទឹកដីអីគឺអត់មានទេបងប្អូនពីព្រោះការដឹកនាំ40ឆ្នាំរបស់ហ៊ុនសែននេះយើងអត់មានឃើញភាពអព្យាក្រឹតឯករាជ្យណាទេតាមអ្វីដែលគេនិយាយក្នុងរាប់សិបឆ្នាំមកហ្នឹងគឺវាអត់មានទេគឺអ្វីដែលហ៊ុនសែនលើកមកគឺដើម្បីតែបោកប្រាស់កុហកប្រជាប្រដ្ឋថារឿងឯករាជ្យហ្នឹងយើងគិតមើលសំបីតែឥឡូវយើងប្រៀបធៀបតែខ្មែរនៅក្នុងស្រុកអនខ្មែរកម្ពុជាក្រៅនៅពេលដែលជនជាតិយួនមករស់នៅក្នុងប្រទេសកម្ពុជាកាន់តែច្រើនឡើងអាមេដឹកនាំយួនវាមកដាក់ប្រជាផ្ទាល់មកឲ្យមើលប្រជាប្រដ្ឋទេផងហើយបកគលទីកន្លែងរស់នៅឲ្យប្រជាជនមានរស់នៅស្របច្បាប់នៅប្រទេសកម្ពុជាឲ្យស្មើភាពគ្នានឹងប្រជាប្រដ្ឋខ្មែរប៉ុន្តែនៅពេលដែលខ្មែរកម្ពុជាក្រៅដែលអង្គការធម្មនុញ្ញរបស់យើងធ្លាប់មាននិយាយឲ្យថាខ្មែរនៅទីណាក៏ដោយឲ្យត្រឡប់មកនៅស្រុកខ្មែរគឺចាប់ទុកតែជាជាតិខ្មែរដោយស្របច្បាប់ដោយអូតូម៉ាទិកមិនអញ្ចឹងដោយប៉ុន្តែនៅពេលដែលខ្មែរកម្ពុជាក្រមដែលត្រូវអាញាធរយួនធ្វើបាបប្រមាណអាទឹកនេះយើងលើកគេចាប់សឹកលោកសំប្រមាណអង្គមករួចហើយចាប់តាំងពីជាប្រវត្តិដាក់គុកសពបែបយ៉ាងហើយសមាគមខ្មែរកម្ពុជាក្រមបានស្នើសុំឲ្យរដ្ឋាភិបាលជួយលើករឿងនឹងបន្តជាជាមួយរដ្ឋាភិបាលវៀតណាមយួនផងដើម្បីកុំឲ្យធ្វើបុកទំនិញលើកម្ពុជាខ្មែរក្រមទៀតប៉ុន្តែដឹងថារដ្ឋាភិបាលខ្មែរគេឆ្លើយថាមិនទេគេឆ្លើយថាគេមានលោកដៃផ្ទៃក្នុងចូលរឿងផ្ទៃក្នុងរបស់ប្រទេសវៀតណាមនេះគឺគ្រប់គ្រងតែយួនប៉ុន្តែវានៅពេលដែលយួនមកលោកដៃផ្ទៃក្នុងគ្រប់គ្រងវាថាវាអត់មានបកាយប្រាប់គេថាអូរឿងផ្ទៃក្នុងរបស់កម្ពុជាវិញនែឯងមិនបាញ់ប្រាប់ឯងយើងចេះធ្វើការហើយវាអត់និយាយចឹងទេប៉ុន្តែបើសិនជាសហគមន៍អន្តរជាតិទៅប្រាប់វាឲ្យវាគ្រប់សិទ្ធិមនុស្សឲ្យវាគ្រប់ប្រជាធិបតេយ្យវិញវាថាវាកំលោកដៃចូលផ្ទៃក្នុងរបស់វាមិនលក់អធិបតេយ្យទេដោយរឿងបញ្ហា EBA ដែលកាត់ 25% ហ្នឹងហ៊ុនសែននោះនិយាយគឺហ៊ុនសែនទៅថាអូវាមិនលក់អធិបតេយ្យភាពនឹងដូរទៅនឹងប្រាក់ចំនួន 25% ទេប៉ុន្តែយក 25% របស់គេរាប់សិបឆ្នាំរហូតហើយប្រើរបស់គេចាប់ពីមុនឡើយមិនលក់អធិបតេយ្យភាពទេចឹងទៅយករបស់គេរួចហើយលោកប្រាប់ថាយើងប្រព្រឹត្តអំពើថោកទាបធ្វើបាបជាប្រព័ន្ធខុសច្បាប់សពបែបយ៉ាងដល់ពេលគេចាប់បានកម្ម 25% មកគេឲ្យគ្រប់សិទ្ធិមនុស្សទៅឡប់មកវិញបែរនិយាយថាអូវាមិនលក់អធិបតេយ្យភាពអានេះបងប្អូនខនថាប៉ុណ្ណឹងបងប្អូនជួយបើចឹងមកថាបងប្អូនខ្មែរនៅក្នុងប្រទេសកម្ពុជារយៈពេល40ឆ្នាំជាងហើយបងប្អូនតាមមានពេលណាដែលបានសក់ខ្លះអ្នកមានកណ្ដាលមានអ្នកក្រកណ្ដាលក្រហើយឥឡូវរហូតដល់រដ្ឋាភិបាលមេដឹកនាំហ្នឹងនៅពីក្រោយខ្នងអាញាបោកប្រាស់ដោយប្រជាប្រដ្ឋទៀតហោះអត់មានដំណោះស្រាយទេអើឃើញខ្ញុំឃើញកសែតគេផ្សាយថ្មីដែលថាប្រជាប្រដ្ឋខ្មែរយើងដែលត្រូវគេបោកប្រាស់អស់ហ្នឹងមិនទាំងហ៊ានទៅដាក់ពាក្យបណ្ដឹងតវ៉ាទៀតព្រោះខ្លាចនៅការគំរាមកំហែងរបស់គេក៏ថាអ្នកណាដែលហ៊ានធ្វើឲ្យរឿងហ្នឹងបែកខ្លាចខ្លាំងឡើងគេអត់សមវិញអាហ្នឹងគេគៀបសង្កត់កន្លែងហ្នឹងទៀតសូម្បីតែគេបោកលុយហើយគេគំរាមយើងទៀតបងប្អូនឃើញអាហ្នឹងរឿងបញ្ហាអង្គការហ្នឹងបាទប្រកបដោយតែលេមកតែខ្ញុំឥឡូវមកធាក់ទងនឹងអង្គការហ្នឹងខ្ញុំចង់បន្ថែមសេចក្តីនេះរឿងករណីអង្គការបង្កើតបញ្ហានេះគឺជាការជួយដោះបន្ទុកអង្គើស្មោកគ្រោះរបស់ហ៊ុនម៉ាណែតបើសិនជាយើងពិនិត្យមើលរូបភាពអង្គការទាំងប៉ុន្មានមាន
អ្នកដែលនៅក្បែរគាត់ជារដ្ឋមន្ត្រីនឹងដូចជាគល់ជាដើមរៀបគល់មានដំបៅរៀបគល់មានដំបៅដូច្នេះត្រូវទៅនៅក្បែរគ្រូតាហ៊ុនសែនមុននឹងរៀបគល់មានដំបៅគឺគេធ្វើឲ្យរៀបគល់មានដំបៅព្រោះគាត់គឺជាអតីតប្រធានអង្គការស្អាតស្អំប្រែភាសាខ្មែរព្រោះភាសានឹងប្រែពីបាលីថាតម្លាហភាពអង្គការតម្លាភាពប៉ុន្តែប្រែមកវិញថាស្អាតស្អំគាត់ជាប្រធានអង្គការស្អាតស្អំមួយរូបប៉ុន្តែឥឡូវនេះគាត់ស្អុយមួយរូបហ្នឹងគាត់ទៅជាប្រធានស្អុយមួយរូបមុននឹងព្រៀបពលកលនឹងស្អុយគីសំអុយគាត់សំអុយឲ្យគាត់មានបំណុលហើយបើព្រៀបកលអត់ចុះចូលទេអត់លក់ក្បាលទេព្រៀបកលឲ្យរងបញ្ហាយ៉ាងសង្គមដូចនេះដែរនេះគឺវាទាក់ទៅរឿងខាងដើមដែលអាត្មាថាគេព្យាយាមបំផ្លាញតម្លៃស្ថាប័នទាំង3គឺស្ថាប័នអប់រំព្រៀបកលជាបញ្ញវន្តមួយរូបប៉ុន្តែស្អុយឲ្យចូលពួកបញ្ញវន្តនឹងស្អុយឲ្យចូលរួមទាំងបញ្ញវន្តភ្លឺស៊ីចូលនឹងគីហៅឯកឧត្តមវាទៅចូលតាមទីទៅហ្នឹងនឹងចំណុចទី1ចំណុចទី2យើងមើលករណីដូចជាលេងចំណារឿងទាំងអស់នឹងគឺមានតំណែងជាមួយម្នាក់ស្អិតក្រៅពីនោះគឺអ្នកដែលធ្វើការនៅក្នុងអង្គភាពអង្គភាពប្រចាំធ្វើគុកលួយបងសៀនបូរ៉ាត់របស់លេងចំណាបងពេញមឹកគ្រប់ម៉ាត់គឺបងមានន័យថាបើសិនពីអ្នកហ្នឹងมันមានតំណែងតំណងស្និទ្ធជាមួយគ្នាទេជ្រៅជាមួយគ្នាទេมันអាចគេវាយមកតំបងហៅបងពីរដងអ្នកនឹងគេវាយមកតំបងហៅបងពីរដងដូច្នេះអានឹងរឿងមានន័យថាមិនធម្មតាហើយខ្ញុំតែលេសាគឺមើលមានក្នុងក្រុមមួយនោះគេបង្ហំឲ្យចែម្នាក់ហៅបងគាត់អត់ហៅទេគាត់ហៅព្រោះគាត់អត់មានតំណែងតំណងទើបតែលោកគាត់ណាបានគាត់ហៅបងច្រឡំមិនម្ដងឬក៏គាត់ហៅបងអីអានេះគឺទៅគូចឹងអញ្ចឹងមានន័យថាសៀនបុរ័ត្ននឹងលេងកណ្ណាតំណែងតំណងហូរពីធម្មតាព្រោះហ៊ុនម៉ាណែតប្រើពន្ធប្រពន្ធតឡាការទៅវៃគាត់ណាព្រៀបបានដូចវៃមកតំបងប៉ុនគាត់ហៅបងគ្រប់ម៉ាត់មកហៅបងទីវៃម៉ាត់អញ្ចឹងករណីរឿងអក្រិតកម្មក្តីរឿងបោកប្រាស់ក្នុងសង្គមខ្មែរក្តីគឺជាប្រពន្ធបោកប្រាស់បើតាមរបាយការណ៍អន្តរជាតិជាប្រពន្ធបោកប្រាស់ដែលមានគ្រួសារហ៊ុនសែននៅពីខាងក្រោយហើយមូលហេតុអ្វីបានជាអញ្ញាលក់ដីបន្តិចអញ្ញាធ្វើបរិយមិនកើតករណីនេះឈប់ឆ្ងល់កុំរងចាំកុំមិនទិលថាសេដ្ឋកិច្ចវាដួលហើយចង់ច្បាស់សួរលោកសំរងស៊ីនេះសេដ្ឋកិច្ចវាដួលហើយអត់មានអីនៅតទៅទៀតទេសេដ្ឋកិច្ចវារលំពេញទំភឹងហើយបើសិនជាសេដ្ឋកិច្ចនៅដំណើរការដូចតែថាកុំយកស្ទីននីទៅមើលយកភ្នែកទៅមើលសារវាដំណើរការមនុស្សមានហ៊ានចាយវាមនុស្សហ៊ានទៅផឹកកាហ្វេទៅហូបកាទៀវទៅហូបបាយក្រៅផ្ទះប៉ុន្តែដល់សេដ្ឋកិច្ចវាមិនដើណាហ៊ានទៅហូបបាយក្រៅផ្ទះណាហ៊ានព្រឹកឡើងកាទៀវផងកាហ្វេកាត់បន្ថយអត់ហ៊ានចាយទេព្រោះសេដ្ឋកិច្ចវាអត់ដើហើយបើសិនជាសេដ្ឋកិច្ចដើមនុស្សនៅមានលុយប្រកបជាគេនាំកូនចៅដើរលេងទៅដូចសន្តាគារគេធ្វើដំណើរឆ្លងខេត្តទៅដើរលេងចឹងចឹងប៉ះនេះវាអត់មាននឹងយកភ្នែកទៅមើលទៅញាតិញោមដល់តែសេដ្ឋកិច្ចវាដួលអញ្ចឹងហើយបានជាពួកអញ្ញាដោះបញ្ហាមិនកើតដោះបញ្ហាមិនកើតនឹងមានរឿងទីនៅពីក្រោយខ្នងរឿងទី1គឺកឹកស៊ីឈ្នួលហ៊ុនម៉ាណែតដូចជាអញ្ញាសៃហោះភ្នំតមៅកឹកស៊ីឈ្នួលកាន់លុយហ៊ុនម៉ាណែតតាគាត់ធ្វើឲ្យហ៊ុនម៉ាណែតកាន់ហ៊ុនម៉ាណែតគេជិបអោបទេអំណាចឲ្យចឹងទៅឡៃមកជិបកាន់នេះអត់បានទៅធ្វើអានឹងហើយវាដួលចឹងទៅហើយបញ្ហាទី2គឺសេដ្ឋកិច្ចរបស់ជាតិវាដួលរលំមែនសេដ្ឋកិច្ចរបស់ជាតិដួលរលំមែនដោយសារដោយពេកលើទស្សនវិជ្ជា3ទស្សនវិជ្ជាទី1ក្រោយគេដកប្រព័ន្ធអនុគ្រោះពន្ធពីប្រទេសលោកខាងលិចទស្សនវិជ្ជាទី2គឺក្រោយពីបញ្ហាកូវីដអ្នកវិនិយោគគឺមួយចំនួនមើលមកឃើញថាខ្មែរជាប្រទេសមានបញ្ហាព្រោះអត់មានប្រព័ន្ធត្រួតពិនិត្យអត់មានអ្នកវិទ្យាទីតៃនៅក្នុងសភាគេជាប់តរស៊ីអាហ្នឹងប្រកបតែម្ដងហើយទស្សនវិជ្ជាទី3យើងមើលឃើញថាចិនមានអធិបុលទៅបង្កបញ្ហាឬតំបន់សមុទ្ររៀមគេខ្លាចស្រុកខ្មែរខ្លាចទៅជាលេនដានសង្គ្រាមនៅថ្ងៃណាមួយទាំងអស់នេះដែលយើងអាចយកមកធ្វើការវិតម្លៃបានថាសេដ្ឋកិច្ចខ្មែរវាដើរទៅមុខរួចដោយសារទឹកទៅទាំង3ហ្នឹងអញ្ចឹងអ្នកណាចង់ទៅកែឆ្នៃអោយប្រទេសខ្មែរសេដ្ឋកិច្ចដើរទៅមុខវិញទៅតែត្រឡប់ទៅមើលរឿងខាងក្រោយទាំង3មិញមិញទៅស្ដារប្រជាធិបតេយ្យមកវិញយកប្រព័ន្ធអនុគ្រោះពន្ធមកវិញបានរួមចាក់គេទៅវិនិយោគដល់ទីនោះរួមចាក់បើទ្វារដោយសារគេអស់ប្រព័ន្ធអនុគ្រោះពន្ធណាដើម្បីឲ្យមានសេដ្ឋកិច្ចដំណើរការល្អបញ្ហាគេហៅ political economy សេដ្ឋកិច្ចនយោបាយវាដើរទៅគ្នាហើយទៅស្ដារប្រព័ន្ធនយោបាយងាកទៅរងប្រជាធិបតេយ្យឲ្យត្រឹមត្រូវទៅគេទៅផ្ដល់ការជឿទុកចិត្តវិញសប្ដាហ៍ថ្ងៃនេះគំថាត្រឹមតែក្រុមហ៊ុនវិនិយោគិនធម្មតាសូម្បីតែអង្គការសង្គមស៊ីវិលដែលធ្លាប់បានលុយឥឡូវប្រទេសស្វីសជួយអេគេដកលុយអង្គការគេដកលុយពីស្រុកខ្មែរហើយអង្គការមួយចំនួនធំគេឈប់ឲ្យលុយទៅស្រុកខ្មែរបន្តិចទៀតទៅនេះអត់ការងារធ្វើមិនមែនតែពួកកម្មកររោងចក្រណាតែអ្នកធ្វើការក្នុងការិយាល័យអង្គការក៏នឹងអត់ការងារធ្វើផងដែរអញ្ចឹងនៅនៅរងគ្រោះជាតិខ្មែរទាំងមូលបញ្ហាមួយទៀតនៅពីខាងក្រោយខ្នងគឺជាការរៀបចំរបស់ក្រុងហាណូយបង្កើតបញ្ហាច្របូកច្បល់ទីក្នុងជាតិដូចជាករណីអុយពនិតទឹកនំប៉លិសខ្មែរប៉លិសតកូនខ្មែរទេដកសាក់កូនខ្មែរចេញពីក្រសួងមហាផ្ទៃតែកូនយូនគេប្រាប់មុន3ខែសូមអុយព្យាយាមក៏ដាច់កុំអុយមានការសេពគ្រឿងស្រវឹងគ្រឿងញៀនក្រែងពនិតទឹកនំទៅគេដកម្លាយបន្តិចទេណាពួកមន្ត្រីនគរបាលនៅក្នុងក្រសួងមហាផ្ទៃមានសក្តិយូនកូនសាក់ខ្មែរព្រោះឯងជាប់ទឹកនំនេះតែញាតញោមបញ្ហាសម្រាប់ជាតិទាំងអស់ហ្នឹងមិនមែនឬគុណតែងថាណាមើលខ្លួនឯងទៅគុណចាស់ចង់ចំណុចនេះកណាចង់ចូលរួមពីព្រោះកណាក៏បានសង្កេតឃើញអ្វីដែលគេខំបង្ពួកពង្ពួកឲ្យខ្មែរយើង
chuột bổng vây nó cứ kê vô sra bị gian nó vô mọc sắp sai giang từ lông từ liền đôi chị hôn sai chị đào chị sách cái hôn sai nó mong chị đào ra sai về cam sra bia đỏ đỏ miên ở tiệp thôi chị phòn phà phòn nó cứ khơi sách tập bộ và lý thể hiện nó ngay đây sở vắng chỗ tròn rót ngay đôi con cha bàn được lại nó ngay con cha ok chẳng cả má đôi chị từ nứt này sang khăn sang khăn bàn chị chun nhiệt nhôm hỏi lâu mong đọc sẽ sao tụi má thôi tao thử hôm bữa cứ có thử Facebook mùi tiền mình phải tin đấy bạn nào mùi tao đâu viêm sau sạp viêm đã lúc mùi trò lắm mình đã ai rút tầm ẩm bằng đấy cái này cũng chả nhưng tình đơn phô liên nhưng đã lên nó không đi cái này được ok ok bong bây giờ một nâng khi chúng ta chọn chơi luôn chỉ mùi bong đẹp bong thì nâng rương thập tay chiệt bài miếng trăm ấy hôn sai thì tay từ lượt làm sao ấy cái đó cực kỳ lượt vô biện cảm kí miền ở tháp bát tây nhập hiệp miền ở tháp bát tây kiệt cứ hôn sáng prà kiệt nắng tai tới lơ bát tê mặt chạm chùm nuôi bát tê đá miền chất sọc bọc nông ca chui bị chia bọc mai miền chìm phiền lo tê đôi chi hôn sáng nhập hiệp nắng tập lại chỉ mỗi nông bát tê hàm rịch bát tê bạc răng bát tê chụp côn bát tê suy bát tê đan nam bát tê na bát tê canada australia bát tê na cả đời bọn ao tai miền bẩm nong trong chui trong lơ sáu năm pi sét mình đúc bị chia tháp bát tây được không tê cảm chế hôn sáng prà kiệt thá tháp bát tây nhập hiệp cứ cảm bị chia miền tháp bát tây nhập hiệp vận tai sầm rập ជនជាតិយួនពេលមានរឿងពាក់ព័ន្ធជាមួយនឹងជាតិសាសន៍យួនហ៊ុនសែនមិនដែលហ៊ានប្រើពាក្យថាបតីភាពអីអីសំបីតាមមួយម៉ាត់ឥឡូវយើងលើកឧទាហរណ៍ដូចជាករណីដែលថាបើសិនជាយើងមានថាបតីភាពនៅពេលដែលមានកូនខ្មែរបានទាមទារឬក៏សេសាខមមិននៅក្នុង Facebook ហ៊ុនសែនថាសូមឲ្យហ៊ុនសែននឹងទៅទាមទារកោះត្រល់ពីយួនផងបាទគឺហ៊ុនសែនឆ្លើយត្រឡប់មកវិញគឺថាទីមួយគឺឆ្លើយថាទៅចុះវានឹងជួយឧបត្ថម្ភក្តាមជុះអាហ្នឹងគឺជាសម្ដីហ៊ុនសែនគ្មានអ្នកណាអាចភ្លេចទេគ្មានជនជាតិខ្មែរណាអាចភ្លេចសម្ដីហ៊ុនសែននឹងបានទេហ៊ុនសែននិយាយទាំងសម្ដីផ្ទាល់មាត់ទាំងសរសេរជាខមមិននៅក្នុងបណ្ដាញសង្គម Facebook ឆ្លើយតបជាមួយនឹងអ្នកដែលខមមិនបែបហ្នឹងទីពីរហ៊ុនសែនបានឆ្លើយទៀតថារឿងកោះត្រល់ក៏ហ៊ុនសែននិយាយប្រកាសជាសាធារណៈដែររឿងកោះត្រល់គឺបាត់បង់តាំងពីសម័យមេដឹកនាំមុនហេតុអ្វីបានជាមកឲ្យហ៊ុនសែនជាអ្នកទទួលខុសត្រូវឃើញទេអានេះវាជាសម្ដីដ៏ចោមសៀតក្នុងនាមជាមេដឹកនាំមកបងបើសិនជាមេដឹកនាំនៅក្នុងពិភពលោកដែលគេប្រើពាក្យសម្ដីដូចហ៊ុនសែនប្រទេសអ៊ីស្រាអែលដែលគេថាអ៊ីស្រាអែលជាជនជាតិមួយដែលបាត់ប្រទេសដល់ទៅរាប់ពាន់ឆ្នាំហេតុអ្វីគេបានជាគេអាចទាមទារប្រទេសរបស់គេបានមកវិញសួរថាបើសិនជាមេដឹកនាំគេមានគំនិតដូចហ៊ុនសែនណាអូអានឹងបាត់តាំងពី1000ឆ្នាំឬអីត្រូវខ្ញុំមកទីអេបើសិនជាគេមានគំនិតចោលប្រទេសដូចហ៊ុនសែនណាហេតុគេមិនមែនអាចយកប្រទេសគេបានត្រឡប់មកវិញទេហើយយើងឃើញអ្នកដែលសរសើរជនជាតិអ៊ីស្រាអែលហ្នឹងគឺមានតែគណៈបកប្រជាជនផងមានតែពួកគណៈបកប្រជាជនផងកោតសរសើរពីជនជាតិអ៊ីស្រាអែលប៉ុន្តែភ្លេចគិតថាបើសិនជាជនជាតិអ៊ីស្រាអែលហ្នឹងមានគំនិតដូចហ៊ុនសែនថាកោះត្រល់ហ្នឹងបាត់តាំងពីសម័យស្ដេចមុនហ្នឹងឬអីមកឲ្យគេអ្នកយកណាមើលយើងមើលទៅហ៊ានអាមេរិកដែលស្លាប់ហ្នឹងដែលស្លាប់នៅក្នុងសង្គ្រាមយូរណាស់តែគេនៅតែមិនបញ្ចប់អាការរុះរុករកស្វែងរកឆ្អឹងសពទៅហ៊ានគេណាបងទោះថាចាំមិនក៏ចូលបៃដិនឬក៏ដូណាល់ត្រាំនោះមិនស្រេចផងទេតាហ៊ានអស់នឹងស្លាប់តាំងពីជំនាន់អីណារីហ្គិនអីណានោះនឹងអីទៅបៃដិនឬអីទៅដូណាល់ត្រាំទៅរស់ឆ្អឹងសពនឹងត្រឡប់មកវិញណាមេដឹកនាំគេអត់មានសម្ដីចោលមកសៀតចឹងទេបាទពីតែប្រើពាក្យហ្នឹងគឺអ្នកហ្នឹងគឺត្រូវប្រជាជនប្រតិកម្មដេញចេញពីអំណាចមកមិនចាំបាច់ដល់ចោលចប់អាណត្តិទេបាទមិនចាំបាច់ដល់ចប់អាណត្តិទេបាទហ្នឹងគឺការទទួលខុសត្រូវក្នុងនាមយើងជាមេដឹកនាំក្បាលនៃឯងជាមេដឹកនាំនៃឯងត្រូវតែទទួលខុសត្រូវគ្រប់រឿងគ្រប់បែបយ៉ាងអស់ដែលជាពាក់ព័ន្ធទៅនឹងផលប្រយោជន៍ជាតិអធិបតេយ្យភាពជាតិដែនដីរបស់ជាតិនៃឯងត្រូវតែការពារថែរក្សាទៀមទាត់ត្រឡប់មកវិញបាទបើធ្វើបានក្រោយមិនបានក្រោយយើងត្រូវតែបង្ហាញគោលជំហររបស់យើងមិនមែនយើងឆ្លើយតបទៅជាមួយនឹងប្រជាពលរដ្ឋថាបើឯងចង់ទទួលកោះត្រល់ឯងទៅទៅឯងញ៉ាឧបត្ថម្ភក្តាមមកជុះណាអូអាកោះត្រល់នឹងបាត់តាំងពីជំនាន់មេរបស់មុនហេតុអីមកត្រូវអញជាអ្នកទានទាចុះបើសំដីចឹងតែដែរមិនចុះពីអីទៅមិនចុះពីតម្លៃទៅមិនមកប្រកាសតាំងខ្លួនធ្វើជាមេរបស់កម្ពុជាទៅអីបាទជាកម្ពុជាអានេះហើយគេថាសំដីអាយ៉ងគេសំដីបំរើគេមកពីខ្លាចច្បាយគេដកពីតម្លៃបើសំដីយើងមិនធ្វើតាមអ្វីដែលច្បាយចង់បានទេខ្លាចគេដកពីតម្លៃខ្លាចគេដកពីអំណាចលហើយត្រូវតែនិយាយចឹងដើម្បីការពារខ្លួនបាទគឺសុខចិត្តប្រឆាំងពាណិជ្ជប្រវត្តិខ្លួនឯងការពារខ្លួនឥឡូវយើងលើកពីទឹកដីដែលបាត់បង់ទៅប្រទេសយួនយើងមិននិយាយថាខាងសៀមឯខាងសៀមថាវាហួសយួរឯប៉ុន្តែខាងកម្ពុជាក្រមយើងនេះដែលទឹកដីបាត់ដោយខុសច្បាប់គឺបារាំងយើងថាបារាំងកាត់ឲ្យយួនទៅចុះប៉ុន្តែបារាំងវាគ្មានសិទ្ធិកាត់ទឹកដីខ្មែរគឺវាខុសច្បាប់ហើយរឿងបញ្ហាដែលយើងបាត់បង់ទឹកដីគេគ្រប់គ្រងវិញគឺយើងត្រូវដឹងពីប្រវត្តិសាស្ត្រយើងត្រូវដឹងថាទឹកដីយើងបាត់ដោយសារអ្វីគឺដោយសារខុសច្បាប់ដោយសារពួកអាណានិគមគ្រប់គ្រងអាកន្លែងហ្នឹងហើយដែលយើងត្រូវតវ៉ាក្នុងនាមជាមេដឹកនាំទៅបីយើងសອບថ្ងៃហ្នឹងយើងកំឡុងតំខ្សោយជាងយួនយើងមិនអាចទៅប៉ះតកិច្ចអីគេបានប៉ុន្តែយើងរកវិធីមួយដើម្បីលោកប្រជាជនដើម្បីនិយាយប្រជាពលរដ្ឋដើម្បីឲ្យរួមគ្នាបើយើងបង្កើតជាមតិរួមបង្កើតជាគេហៅថាបង្រួមជាតិដើម្បីឲ្យដើរទៅមុខយើងរកវិធីមធ្យោបាយណាដើម្បីដាក់រឿងហ្នឹងទៅជាតម្កល់ជារឿង
គេថាជារឿងទី1ជារឿងរបស់ខ្មែរយើងត្រូវគិតមេដឹកនាំជំនាន់ណាដល់ឡើងមកត្រូវគិតទីទីទឹកដីយើងត្រឡប់មកវិញទោះបីយើងមិនអាចទីទីទៅអាណត្តិយើងបានអាណត្តិក្រោយយើងត្រូវតែដាក់ផែនការនឹងបងប្អូនត្រូវតែស្រាវជ្រាវប្រវត្តិសាស្ត្រត្រូវតែស្រាវជ្រាវច្បាប់ទម្លាប់ដើម្បីទីទីយកយកទឹកដីយើងដែលបាត់បង់ទៅវិញទោះបីយើងទីទីប្រមាណក៏យើងត្រូវឡើងតឡាការតាមច្បាប់ទោះបីតឡាការគេកាត់ឲ្យអន្តរជាតិពិភពលោកគេកាត់ឲ្យគេទទួលស្គាល់ថាអរទឹកដីនឹងគេកាត់នៅចំនួនប្រាំងនឹងគេមិនឲ្យយើងទីទីបានអាហ្នឹងយើងអស់ចិត្តយើងអស់ចិត្តយកប្រាក់គុំដែរប៉ុន្តែអាមេដឹកនាំនេះជាមេដឹកនាំដែលចោលជាមេដឹកនាំដែលជាគេបំរើគេដាច់ខ្លៃឬសូរ៉ាដែលយាយយើងខ្លាចប៉ះពាល់ដល់អាមេនោះដកចេញអត់ហ៊ានប្រក្រតផ្នែករៀនអត់ហ៊ានហើយតាមានប្រក្រតផ្នែកគ្រាអីអាណាមកចុះក្រដាប់មកដីវិញដកឲ្យចេញពីដំណែងសម្ដីរបស់ហ៊ុនសែននិយាយទាំងគឺជាសម្ដីដែលអាយកគេគឺខ្លាចគេដកខ្លួនចេញពីដំណែងខ្លាចបាត់ខ្លួនដោយហ៊ុនសែនដឹកខ្លួនឯងនៅពេលដែលលោកប៉ែនសវណ្ណដឹកនាំហើយគេចាប់ប៉ែនសវណ្ណដាក់គុកលោកឲ្យហ៊ុនសែនឡើងមកកាន់អំណាចហ្នឹងគឺសុខចិត្តបំរើយូរ 100% មកព្រោះខ្លាចជាងបើសិនតែធ្វើអីខុសពីច្បាប់ទំនប់ដែលយូរចាំបានគឺខ្លាចដាក់ខ្លួនចឹងដោយចាំស៊ីអីគឺស្លាប់ដោយដឹកខ្លួនលោកប៉ែនសវណ្ណគាត់មានមុខមាត់ល្បីឈ្មោះគេគាត់តែចាប់ដាក់គុកយូរមានធ្វើបាបដល់ជីវិតទេប៉ុន្តែចាំស៊ីទេឃើញឡើងមកថាមិនតន់ដឹងអីផងគឺស្លាប់ដោយអត់ដឹងហេតុផលប៉ុន្តែហ៊ុនសែនប្រហែលជាខ្លាចស្លាប់ចឹងហើយបាត់សុខចិត្តធ្វើបាបខ្មែរធ្វើប្រជាពលរដ្ឋខ្មែរអ្វីៗទៅក៏ដើម្បីតែបំរើយូរតាមមុខនោះបាទហ្នឹងហើយបងហ៊ុនសែនហ្នឹងគឺជាមនុស្សកំសាកលើកជាឧទាហរណ៍នៅពេលដែលប៉ែនសវណ្ណត្រូវបានយួនចាប់ដាក់គុកដោយសារតែគាត់បដិសេធមិនព្រមធ្វើផែនការក5គឺយួនបានតែងតាំងចាំស៊ីមិនមែនតែងតាំងហ៊ុនសែនទេនៅពេលហ្នឹងចាន់ស៊ីគាត់មានឧត្តមគតិដូចគ្នាគឺគាត់មិនព្រមបញ្ជូនខ្មែរឲ្យធ្វើក5ហើយក៏មិនគ្រប់គ្រងឲ្យមានជនជាតិយួននៅក្នុងខុសច្បាប់ក្នុងប្រទេសខ្មែរដូចគ្នាដូច្នេះហើយដោយសារតែលើកទី1ប៉ែនសវណ្ណគាត់ទី1គាត់មានប្រពន្ធជាជនជាតិយួនផងបាទដូច្នេះហើយបានជាពេលហ្នឹងវាមិនសម្លាប់គាត់វាយកគាត់ទៅដាក់គុកហើយចាន់ស៊ីហ្នឹងដើម្បីជាឧទាហរណ៍ទៅដល់មេដឹកនាំបន្តក្រោយមកទៀតគឺវាត្រូវតែសម្លាប់ចាំស៊ីមួយដើម្បីធ្វើឲ្យគុណជាងប៉ែនសវណ្ណបាទអញ្ចឹងហើយបាទបានជាហ៊ុនសែនវាជាមនុស្សកំសាកវាខ្លាចមានវាសនាមិនល្អក៏បដោយធ្វើឲ្យយួនធ្វើតាមចិត្តប៉ុន្តែដល់តែធ្វើទៅបងនៅពេលដែលហ៊ុនសែនមានឱកាសឬខ្លួនចាញ់ពីអំណាចគ្រប់គ្រងរបស់យួនហើយហ៊ុនសែនបែរជាមិនយកជំរឹះនឹងទេហ៊ុនសែនបែរជាយកជំរឹះទៅអោបជើងយួនកាន់តែខ្លាំងដើម្បីយកអំណាចហើយដើម្បីបានជាជំនួយនេះហ៊ុនសែនមានឱកាសរើខ្លួនចេញពីយួនបាននៅពេលបោះឆ្នោតឆ្នាំ93បងនៅពេលហ្នឹងកងកម្លាំងទ័ពខ្មែរស្នេហាជាតិទាំងអស់គឺមានទាំងភាគីខ្មែរក្រហមក៏មានកងកម្លាំងស្នេហាជាតិដែលខ្ញុំនិយាយតាមត្រង់ទោះបីជាពួកនឹងផ្ដាច់ការពួកមិនមែនកងទ័ពខ្មែរក្រហមកងទ័ពរណសិរ្សរបស់ជាតិរបស់លោកតាសឿនសានកងទ័ពរបស់ហ្វុនសំពេចទាំង3ហ្នឹងរួមជាមួយនឹងកងទ័ពទាហានខ្មែរដែលនៅក្នុងប្រទេសដែលនៅសេសសល់កងទ័ពហ៊ីងចម្រិនដែលនៅសេសសល់ហ្នឹងក៏មានកងទ័ពមួយចំនួនធំដែលគាត់មានឧត្តមគតិចង់ឲ្យឃើញប្រទេសជាតិរីកចម្រើនចង់រួមរួមគ្នាដែរកម្លាំងទ័ពទាំងអស់ហ្នឹងពេលហ្នឹងបើសិនជារួមគ្នាណាខ្ញុំប្រាប់ថាយួនវាមិនអាចធ្វើអីបានទេហើយបើសិនជាហ៊ុនសែនពេលហ្នឹងទទួលស្គាល់ការចាញ់ឆ្នោតហ្នឹងហើយចុះចេញដោយតាមសន្តិវិធីឲ្យគណៈបកហ៊ុនពេចដឹកនាំប្រទេសហើយកងទ័ពទាំងអស់ប្រមូលផ្ដុំគ្នាគឺពេលហ្នឹងគឺហ៊ុនសែនអាចដកខ្លួនបានហើយយួនវាមិនអាចមានឥទ្ធិពលណាមកសម្រាប់ហ៊ុនសែនបានទេអាហ្នឹងខ្ញុំចង់និយាយចឹងគឺថាមានឱកាសឲ្យប៉ុន្តែមិនធ្វើមិនព្រមចុះចេញបែរជាងាកទៅអោបជើងអាចវាយយួនហ្នឹងហើយបំផ្លាញទឹកដីខ្មែរធ្វើឲ្យខ្មែរបាត់បង់កោះត្រល់ខ្ញុំចង់ប្រាប់បងប្អូនថាផ្នែកផ្លូវច្បាប់គឺខ្មែរយើងនៅតែមានឱកាសទាមទារយកកោះត្រល់មកជានិច្ចពីព្រោះថាកិច្ចព្រមព្រៀងទីក្រុងប៉ារីសនេះគឺបានបញ្ជាក់ណាច្បាស់ណារាល់កិច្ចព្រមព្រៀងដែលធ្វើឡើងនៅក្នុងរបបអាយ៉ងគឺមិនទទួលស្គាល់ជាដាច់ខាតដូច្នេះនៅក្នុងកិច្ចព្រមព្រៀងហ្នឹងគឺប្រទេសយួនក៏ចុះហត្ថលេខានៅក្នុងនោះដែរយួនវាគឺជាប្រទេសហត្ថលេខ1នៅក្នុងចំណោមប្រទេសដែលទទួលស្គាល់កិច្ចព្រមព្រៀងទីក្រុងប៉ារីសគឺមានន័យថាយួនវាព្រមទទួលស្គាល់ថារាល់កិច្ចព្រមព្រៀងរវាងប្រទេសយួនហើយនិងរដ្ឋាភិបាលអាយ៉ងជំនាន់ហ្នឹងណាគឺគ្មានឥទ្ធិពលទាំងអស់គឺត្រូវតែរំលាយចោលចាត់ទុកជាមោឃៈទាំងអស់ហើយដូច្នេះហើយបានជាពេលដែលហ៊ុនសែនធ្វើរដ្ឋប្រហារតដៅអំណាចពីសម្ដេចព្រមព្រះបានហើយហ្នឹងហ៊ុនសែនវាគម្រាមវារៀបចំឲ្យមានអាច្បាប់អីគេកិច្ចអីគេបំពេញបន្ថែមឆ្នាំ2005សារឡើងវិញដើម្បីបន្តអាច្បាប់អាច្បាប់វាយួនវាស៊ីដីខ្មែរហ្នឹងបាទដូច្នេះសន្យាធ្វើឲ្យកិច្ចសន្យាស្របច្បាប់មកវិញបាទធ្វើឲ្យកិច្ចសន្យាស្របច្បាប់ធ្វើឲ្យខ្មែរបាត់បង់កោះត្រល់ហ្នឹងដូច្នេះខ្ញុំចង់ប្រាប់ថាបើយើងប្រើប្រាស់ច្បាប់$23បើសិនជាមានមេដឹកនាំដែលមានរដ្ឋអំណាចជាតិឡើងកាន់អំណាចណាពេលហ្នឹងគឺយើងនៅតែអាចទាមទារកោះត្រល់បានមកវិញដោយយើងបង្ហាញថារាល់កិច្ចសន្យាដែលធ្វើឡើងដោយរដ្ឋាភិបាលក្រោយៗនេះគឺសិតតែជាកិច្ចសន្យាកិច្ចព្រមព្រៀងដែលរំលោភទៅនឹងសេចក្តីព្រមព្រៀង$23ទាំងអស់គឺយួនត្រូវតែទទួលខុសត្រូវគឺមានហត្ថលេខាយួននៅក្នុងហ្នឹងបាទហើយដូច្នេះហើយបានជាយួនវាខំណាស់បងវាខំទប់ណាស់មិនឲ្យខ្មែរយើងត្រូវគ្នាទេមិនឲ្យគណៈបកខ្មែរយើងនឹងអាចបង្កើតទៅមិនអាចឲ្យខ្មែរវាមិនឲ្យខ្មែរយើងនឹងចូលរួមមានគណៈបកនយោបាយអាចធ្វើការជាមួយគ្នាបានទេវាប្រើអាយ៉ងហ៊ុនសែនហ្នឹងឲ្យកំចាត់កំចាយខ្មែរភៀកទីណាដែលមានកម្លាំងគ្រប់គ្រងច្រើន
ដែលអាចជួយឲ្យខ្មែររួមរងគ្នាបានគឺវាឲ្យបញ្ជាហ៊ុនសែនតាមបំផ្លាញវាឲ្យហ៊ុនសែនចាប់កឹមសខាវាឲ្យហ៊ុនសែនចាប់លោកថាក់ជាថាវាឲ្យហ៊ុនសែនចាប់អ្នកស្នេហាជាតិដទៃទៅទៀតដើម្បីបំផ្លាញបំផាក់ខ្មែរដើម្បីញែកឲ្យខ្មែរនឹងមិនឲ្យត្រូវគ្នាវាបំផ្លាញខ្មែរវាបំផ្លាញសាសនាខ្មែរឲ្យលែងមានការជឿគោរពទៅលើសាសនាវាបំផ្លាញវាំងធ្វើឲ្យស្ដេចអស់តម្លៃធ្វើឲ្យស្ដេចខ្លាចទៅជាទីមោងហ្នឹងណាមិនមែនពួកយើងជាអ្នកធ្វើឲ្យស្ដេចអស់តម្លៃទេគឺពួកវាគឺជានយោបាយវាចង់ធ្វើឲ្យខ្មែរនឹងបាត់ជំនឿទៅលើស្ដេចបាត់ជំនឿទៅលើរាជវង្សវាធ្វើឲ្យខ្មែរអស់ជំនឿទៅលើពុទ្ធសាសនាណាឃើញបាទអញ្ចឹងគេបានថាអានេះគឺជាវិធីដែលវាធ្វើឲ្យយើងបែកបាក់ប៉ុន្តែបានជាខ្ញុំថាបងប្អូនយើងនៅតែមានឱកាសយើងនៅតែមានសង្ឃឹមដរាបណាយើងបន្តការទៀមទាបន្តការតស៊ូវាគង់តែមានឱកាសវាគង់តែមានពេលវេលាយើងមកដល់ហើយបើទោះបីជាពេលនេះយើងមើលមិនឃើញមិនមើលឃើញថាវាគឺមេឃខ្មៅងងឹតយើងមិនទាន់ឃើញអ្វីក៏ដោយប៉ុន្តែវាមិនអាចងងឹតជាប់រហូតទេវាគង់តែមានពេលណាមួយពពកខ្មៅនឹងវាសាត់បាត់យើងនឹងឃើញពលឿពេលហ្នឹងយើងអាចស្គាល់យើងអាចធ្វើការងារជាមួយគ្នាបានច្រើនអញ្ចឹងហើយបានជាពួកខ្ញុំក្រុមទូទួលអ្នកសិកាជាមួយនឹងបងបិសាទគ្នាគឺយើងបានលើកទឹកចិត្តប្រជាប្រដ្ឋខ្មែរយើងមិនអោយយើងអត់សង្ឃឹមដរាបណាយើងមានតែថាហើយយើងជឿចឹងរបបនេះវាមិនអាចអមតៈនេះវាគ្មានអ្វីអមតៈទេក្រមព្រះសាទកូហ៊ុនក៏មិនអមតៈដែររបបហ៊ុនសែនឥឡូវយើងឃើញហ៊ុនសែនកំពុងតែរៀបចំគ្រប់គ្រងប្រទេសទាំងអស់ដោយខ្លួនឯងហ៊ុនសែនទៅកាន់ប្រធានព្រឹទ្ធសភាប្រធានរដ្ឋសភាជាមនុស្សដៃស្ដាំរបស់ប៊ុនរ៉ានីហើយនឹងហ៊ុនមិនហេតឡើងកាន់ជានាយករដ្ឋមន្ត្រីហើយអាប្អូនខ្លាចទៅជារដ្ឋមន្ត្រីដែលតែងតាំងទូនាទីមន្ត្រីរាជការទាំងអស់ឃើញអំណាចទាំងអស់ស្ថិតនៅក្នុងក្រុមគូសាទគូហ៊ុនឥឡូវខ្ញុំសួរមើលថាតើនៅក្នុងគណៈបកប្រជាជននឹងសុខចិត្តធ្វើជាអាយ៉ងបម្រើគូសាទគូហ៊ុននឹងអស់មួយជីវិតឬមិនយ៉ាងណាបាទអញ្ចឹងខ្ញុំថាវាគង់តែមានពេលណាមួយការរួបរួមមួយនឹងការរួបរួមដ៏ធំមួយនឹងចាប់ដើមទេនឹងមានការរួបរួមដ៏ធំមួយនឹងចាប់ដើមទេហើយពេលនោះតគូហ៊ុនមិនអាចទប់ជាប់បានគឺខ្ញុំចង់ប្រាប់អញ្ចឹងហ្នឹងហើយបាទនៅថ្ងៃបងប្អូនខ្ញុំចង់ខណ្ឌចង់បន្ថែមបន្តិចអ្វីដែលពួកយួនវាបំបីខ្មែរយើងឲ្យទៅជាក្រុមតូចតូចជាជំរិតឲ្យច្រើនដើម្បីកម្ពុជារួមគ្នាបានហ្នឹងគឺខ្លាចកន្លែងហ្នឹងវាខ្លាចនៅពេលដែលខ្មែរយើងរួមគ្នាបានគឺយើងខ្លាំងយើងឧទាហរណ៍ជាថានៅខ្មែរកណ្ដាលយើងមានប្រពន្ធ10លានអ្នកបើសិនជាមានរដ្ឋាភិបាលមួយដឹកនាំធ្វើឲ្យខ្មែររួមគ្នាតែមួយនៅពេលដែលខ្មែរកណ្ដាលយើងរួមគ្នាតែមួយយើងជួបប្រឆាំងគ្នាយើងនឹងគិតគូរផលប្រយោជន៍ជាតិយើងគិតគូពីផលប្រយោជន៍ប្រជាជនយើងគិតគូពីផលប្រយោជន៍ទឹកដីរបស់យើងហើយយើងនឹងលោកដៃចាប់ដៃគ្នាជាមួយខ្មែរក្រមយើងនឹងដោះស្រាយបញ្ហាខ្មែរក្រមកន្លែងនោះយូនទៅខ្លាចបំផុតបងប្អូនទៅខ្លាចខ្មែរក្រមនៃខ្មែរកណ្ដាលអត់សិនតែយើងមានសន្តិភាពឲ្យយើងស្រុកស្រួលណាព្រោះយើងឈាមជួខ្មែររឹកនេះយើងអត់ចោលទេយើងនឹងរួបរួមគ្នាថ្ងៃណាមួយជាមិនខានយើងនឹងចាប់ដៃគ្នានៅពេលដែលយើងចាប់ដៃគ្នាបងប្អូនតើកម្លាំងប្រជាប្រដ្ឋខ្មែរយើងមិនខ្សោយបងប្អូនឡើងចូល20-30លានដែរមិនតិចទេ20-30លានតើយើងអាចមានកម្លាំងទប់នឹង100លានបានទេយើងថាកម្លាំងយើងកាន់ខ្លាំងយើងអាចទប់បានបាទអានឹងហើយបានថាអ្វីសប្តាហ៍នេះគឺយូនទៅធ្វើបំបីចឹងដូចជាឧទាហរណ៍ថាហេតុអីបានជាអាហ៊ុនម៉ាណៃទៅលើកឡើងមកថាឆ្នាំ2050ខ្មែរយើងរីកចម្រើនខ្លាំងទៅជាប្រទេសមានប្រាក់ចំណូលខ្ពស់ហើយថ្ងៃនេះខ្ញុំបានអាននៅ CLV តំបន់តែគេសេដ្ឋកិច្ចពិសេសគេហ្នឹងហ្នឹងក៏វាអាចនិយាយថាវានិយាយដាក់ផែនការរបស់គ្នាទៅដល់ឆ្នាំ2030នឹងសេដ្ឋកិច្ចនឹងរីកចម្រើនរបស់គ្នាខ្ញុំសង្ស័យថាក្នុងនឹងមានបង្កប់នៅរឿងអាចកំបាំងនយោបាយស្អីមួយពីព្រោះនៅឆ្នាំ1999គេដាក់ដល់10ខែទេប៉ុន្តែក្រោយមកឆ្នាំ2009វាថែម3ខែទៀតវាឡើងចូល3-10ខែទាំងប្រទេសទាំង3ហ្នឹងវាបង្កើតអាសហព័ន្ធអនុចិនហ្នឹងអានេះអ្វីដែលខ្ញុំដឹងពីមុនគេហៅថាវាចង់បង្កើតកូនសហព័ន្ធអនុចិនមួយនៅក្នុងប្រទេសទាំង3ហ្នឹងប៉ុន្តែដោយសារសហព័ន្ធអនុចិនហ្នឹងវាជួបវារសើបពេកវាខ្លាចប្រជាជនខ្មែរយើងមិនព្រមវាបង្កើតដូរឈ្មោះទៅជាតំបន់សេដ្ឋកិច្ចពិសេសដែលមានប្រទេសទាំង3ហ្នឹងចូលរួមប៉ុន្តែខ្មែរយើងមាន4ខេត្តលាវ4ខេត្តហើយនឹងយួនវាដាក់5ខេត្តប៉ុន្តែនៅពេលខេត្តទាំង3ហ្នឹងរួមគ្នាថាជាតំបន់សេដ្ឋកិច្ចពិសេសរបស់វាព្រមទៅគឺប្រជាជនយួននៅខាងយួនហ្នឹងវាប្រជាជនច្រើនជាងរហូត17លានអ្នកហើយខ្មែរនិងឡាវហ្នឹងបូកគ្នាតែ2ហ្នឹងវាមិនបានដល់1លានអ្នកផងបើតើតំបន់សេដ្ឋកិច្ចពិសេសហ្នឹងនៅណាគ្រប់គ្រងផលចំណេញនៅណាគ្រប់គ្រងឥឡូវផ្លឹកថ្មីថ្មីហ្នឹងខ្ញុំអានកសែតតែបងប្អូនគាត់ថាប្រាក់ចំណេញនៅក្នុងប្រទេសទាំង3ហ្នឹងដែលយួនវាគ្រប់គ្រងបានណាវាឡើងដល់ 3.7 ឆ្លៀលានដែលលុយទាំងអស់ហ្នឹងទៅនៅផ្នែកលើដៃយួនហើយតំបន់សេដ្ឋកិច្ចពិសេសហ្នឹងតើខ្មែរគេចំណេញប្រមាណហើយលាវចំណេញប្រមាណអត់មានទេចំណេញទៅយួនទាំងអស់បាទអាហ្នឹងតំបន់សេដ្ឋកិច្ចពិសេសក្នុងឆ្នាំឥឡូវនេះខ្ញុំបានអានព័ត៌មានពីចុងផ្សាយហ្នឹងបាទបាទកាប់ប៉ុណ្ណេះបងតែគេប្រមាណគាត់ថាតំបន់សេដ្ឋកិច្ចពិសេសហ្នឹងហើយថ្ងៃមុនហ្នឹងឃើញគណៈបព្វជិជនមកហ្នឹងគឺគេថាចង់ដឹងចំណេញខែចំណេញខណ្ឌឥឡូវខ្ញុំឲ្យសួរនិយាយពីរឿងថាខ្មែរចំណេញអីខ្លះហ្នឹងអត់ទាន់ឃើញឆ្លើយខ្ញុំតោះអូខេបងវិសាចយើងក៏ច្រើនមកដែរឥឡូវបងមានរឿងអីបន្ថែមទៀតទេបងខ្ញុំអស់ហើយតំបន់
ពិសេសថាខ្ញុំថ្ងៃក្រោយតាប់យើងនិយាយឲ្យល្បិតចឹងតិចឥឡូវនិយាយ Telegram ដល់ពេលដល់មកចង់ស្ដាប់ឬក៏ Play ហ្នឹងខូចខូចតែចូលទៅចុងម៉ោងហ្នឹងខ្លួនឯងចង់ស្ដាប់ឲ្យសោះគេនិយាយដឹងរីប៉ុន្តែចុងម៉ោងចូលមកចង់ស្ដាប់ចុងម៉ោងចូលមក Hello Hello ចង់ស្ដាប់ហ្នឹងខ្ញុំចង់និយាយតែរឿងក៏ Play ទៅនិយាយពាក់ខ្ញុំមានមែនរូស្ទើសៀមមកអ៊ំក៏បាទតែមិនគេថារូស្ទើគេថារត់បាត់ហើយថ្ងៃមុននេះប្រាប់ហើយប្រាប់ថាឲ្យទិញអាហិនមួយមករូស្ទើយើងស្វាររមវិញគឺក៏បាយទៀតតែបាត់វាដេកទីមួយមេមួយមកអូខេអើមិនទាំងទីដាក់ក្នុង garage ទៅយកដាក់វាក្នុងហ្នឹងទៅដាក់ទឹកដាក់ចំណីវាក្នុងហ្នឹងទៅព្រោះមកលើសោរបស់ដំណាអញ្ចឹងទៅអូនេះមកពីមកបីវារឹងដូចអូគេមកមួយគេចេះត្រឡប់មកផ្ទះគាត់បើអញ្ចឹងវាត្រឡប់មកផ្ទះទៀតឆ្មាខំស៊ីអលចូលដល់ក្រុមផ្ទះពូស្ប៉ែនេះវាស្ងោមកហៅយើងទៅទៀតតែគេរមតាអ៊ំ stop រឿងអីនិយាយរឿងអីវាបានធ្វើអីឲ្យ stop ទៅបានធ្វើអីបងឲ្យ stopតែគេនិយាយថាចូលពីលេងងុយដៃអបនសាបាទគាត់ពោលថាគេជមានរឿងផ្លៃមួយប៉ុណ្ណារឿងផ្លៃក្មេងហ្នឹងបងអូនរឿងសកូចបាទសកូចសកូចមូលាស្រីនឹងសកូចមូលាស្រីប៉ុន្តែកាលហ្នឹងឡាស្រីទៅបន្ទូចនិយាយរឿងនៅបន្ទូចគេខោដឹងគេដឹងឡាស្រីហ្នឹងឈ្មោះក្រៅឈ្មោះក្រៅគេហៅថាអាចោបាទចូលហើយមកអាចោហ្នឹងទៅលុយស្ដាប់អាចោហ្នឹងទៅក្រៅហ៊ុនសែនហ្នឹងបងហ្នឹងអាចោនឹងទៅលួចវាទៅស្ដាប់គូសង្សារគូគេនិយាយគ្នាសង្សារស្រីវាសួរថាបងតើក្នុងជីវិតមកជួបចង់ធ្វើអីមកប្រងថាជីវិតនេះបងស្រឡាញ់អូនអស់មួយជីវិតចឹងណាតែអាចោស្ដាប់លឺគេអត់មកទេលួចដល់ពេលស្អែកឡើងគេដល់មកទៅរៀនដល់មកទៅរៀនគេទៅរៀនទាំងអស់គ្នាហើយដល់ពេលដល់រៀនហ្នឹងអ្នកគ្រូក៏សួរសាទាំងអស់ហ្នឹងតើអនាគតទៅពេលធំឡើងបងប្អូនចង់ធ្វើអីស្រាប់តែអ្នកផ្សេងឈ្មោះអាចកហ្នឹងឆ្លើយថាអនាគតទៅគេចង់ធ្វើគ្រូពេទ្យអីចឹងទៅហើយសិស្សស្រីឈ្មោះរីឡាខំគេថាខ្ញុំចង់ធ្វើគលៀតថាវិការអញ្ចឹងនៅសៀមណាខ្ញុំចង់ធ្វើញ៉ាំបើហើយវណ្ណសាគឺជឿថាអូខ្ញុំចង់ខ្លាចជាសតិសេដ្ឋកិច្ចអ្នកមានទៅដល់ពេលអាចចូលហ្នឹងគេថាវាកុំឲ្យអន់គេចូលទៅឡាស្រីហ្នឹងវាថាកុំឲ្យអន់គេគេលើកដៃឡើងឆ្លើយដែរគេឆ្លើយមកគេថាអ្នកគ្រូអនាគតទៅបងនឹងឆ្លាញ់អូនជួយគេលោកឡាតគេចេះហ្នឹងគេពីស្ដោបសាគេចេះហ្នឹងគេចេះអាពីអបាត់ហ្នឹងបងឆ្លាញ់អូនអូដល់ពេលអ្នកគ្រូហ្នឹងគេថាចាសសួរគ្នានាំគ្នាទៀះដៃមួយឲ្យចូលហើយឲ្យទៅឈោក្រៅស្រាក់ឲ្យទៅឈោឈឺក្រៅស្រាក់ហើយអាចូលហ្នឹងទៅលួចស្ដាប់គូស្នេហ៍គេនិយាយគ្នាគឺកាចូលទៅស្ពុះស្ដាប់គូស្នេហ៍គេនិយាយគ្នាហ្នឹងខូចតែចូលហើយគូស្នេហ៍ហ្នឹងអ្នកណាគេបងមិនសាជាមួយអ្នកណាបងហ្នឹងក៏បងមិនសាដែរហើយចុះខាងត្រីអ្នកណាគេអឺយូទៀតនោះមិនពេលអារម្មណ៍ស្អីយកណាគឺអ្នកកូនសាគេផ្សេងទេឈ្មោះគេដូចគ្នាតែយើងនឹងដាក់ខ្លួនឯងជាជាមួយជាខ្ញុំសួររឿងគូស្នេហ៍បងវិសាចហ្នឹងដែលថាឡាស្រីរួចស្ដាប់ហ្នឹងអញ្ចឹងបងវិសាចជាប្រុសហើយបាក់បាសាក់ហ្នឹងជាទូស្រីគាត់ថាជាមួយយាយអញ្ចឹងខ្ញុំមកសាច់រឿងហ្នឹងរឿងគូស្នេហ៍ហ្នឹងទៀតមិនដាច់ពាក់ឆ្កែគាត់ថាខាងស្រីថាសគីឡូយអូឈប់និយាយបណ្ដោយខាងស្រីសគីឡូយឈប់និយាយរឿងនេះឈប់និយាយបណ្ដោយកុំមកចុះខ្លាញ់ច្រើនពេកបាទមើលជាមួយវ៉ាន់សាក់ម៉ាក់យើងមកត្រង់និយាយតទៀតដល់ពេលខ្លួនណែដល់ជិះឆ្កែតាមខ្លួនហ្នឹងថាសគីឡូយចប់ហើយយើងបាទចប់ហើយអស់ប្រេងច្រើនណាខាតប្រេងបាទបន្តទៅរឿងម៉ាក់វណ្សាក់ជាមួយបងវិសាចហ្នឹងគាត់មានតំណងស្នេហាគ្នាហើយចឹងទៅម៉ាក់វណ្សាក់ហ្នឹងគាត់មានកុំនិយាយថាតួស្រីចឹងមកគាត់កុំនិយាយឈ្មោះបាទគាត់គេកាត់តយកទៅផ្សាយហ្នឹងវីវបឡើយបាទហើយចឹងទៅប្រុសស្រីមកគូហ្នឹងស្រឡាញ់គ្នាមានឪពុកហ្នឹងកាចហាបាទឪពុកហ្នឹងកាចមែនតើឪពុកខាងស្រីហ្នឹងណាបងបាទឪពុកខាងស្រីហ្នឹងគាត់ឈ្មោះលោកដង្ខៅបាទគាត់ឈ្មោះលោកដង្ខៅអូគាត់កាចណាស់ហើយគាត់អត់ដែរតកតងកូនគាត់មិនបាននេះដល់ទៅពេលហើយអញ្ចឹងទៅក៏បងវិសាចហ្នឹងក៏លួចតកតងបានលួចតកតងបានគេត្រូវរើគ្នាគេលោកលួចទៅស្នេហាគ្នាពេលតាហ្នឹងមិននៅបាទពេលលោកដង្ខៅគាត់នៅបាទ
បាទពេលដែលលោកមកខៅនឹងក៏អត់នៅគាត់ចូលដល់10អញ្ចឹងអត់ទេសម្លាងចូលទៅរៀនបានអត់បានដូចស្ដាប់ទេបាទអញ្ចឹងនៅតែ2នាក់ទេបាទផ្ទះស្លឹកហ្នឹងឯងនៅតែ2នាក់ព្រោះអានឹងរឿងហ្នឹងវានៅសកស្ាយចំការហើយផ្ទះស្លឹកអញ្ចឹងទៅក៏គាត់អឺកំពុងតែឡើងលោបលួចបាទគេកំពុងតែស្នេហាគ្នានៅលើផ្ទះហ្នឹងអញ្ចឹងណាប៉ុន្តែអឺខាងប្រុសនោះគេទុកកង់គេចតកង់គេទុកចោលក្នុងក្រុមក្រោមផ្ទះស្រីហ្នឹងហើយដល់ពេលហើយក៏ឪពុកនោះចៃដនថ្ងៃហ្នឹងបែរគាត់ផ្លិចយករបស់អីក៏ត្រឡប់មកផ្ទះវិញត្រឡប់មកផ្ទះវិញគាត់តែឃើញកង់បងវិសាចតនៅក្រោមផ្ទះហើយឃើញស្បែកជើងបងវិសានៅច្រៅផ្ទះហើយគឺផ្ទះអង្គើទៀតបាទគឺផ្ទះអង្គើក៏ឆ្លៃពីក្រោមទៅហ្មងគាត់ថាអូអារបស់យកគ្រិកទីកូនអញអញឡើងទៅអញកាប់ហើយណាណីម្ដងឯងគ្មានរស់ទេឯងតែប៉ុណ្ណេះអញឡើងទៅអញកាប់ហើយដល់ពេលអញ្ចឹងបងវិសាគាត់លឺគាត់លឺជាងគាត់ភ័យក៏ភ័យអូយឲ្យគេមកឲ្យភ័យគាត់ក៏ងើបចេញសិនណាតែពេលហ្នឹងកំពុងតែនេះមិនក្តោយងើបចេញសិនណាងើបចេញសិនណាគាត់ឈរគាត់មកឈរពួនមកឈរអែបនៅគៀនជាងហ្នឹងគាត់ទៅព្រោះតែស្លឹកមកស្វាទៅហ្នឹងគាត់មកឈរអែបនៅគៀនជាងមកឈរអែបគៀនជាងគាត់ចែកដល់អីកន្លែងតាហ្នឹងគាត់ដាក់បន្ថៅដៃគាត់ក៏ដាក់បន្ថៅហ្នឹងនៅគៀនជាងកន្លែងបងវិសាឈរហ្នឹងហើយគាត់ចំណាំដៃគាត់ហ្នឹងគាត់បើកទ្វារប៉ាគាត់ចាប់គាត់សវ៉ាដៃទៅចាប់បន្ថៅមានចាប់ប៉ះបន្ថៅហ្នឹងអីព្រោះឈរបាំងបាត់ទៅចាំដងបន្ថៅបងវិសាគាត់ពុំក៏ឈរឈើចេះក៏ប៉ុន្តែបាទចាក់ទាញមកវាមានមកណាហើយល្អផងនោះល្អគាត់កាន់តែក្តៅគាត់ស្រីកាន់តែឡើងអូអានេះឆ្លើយណាស់វិញញើសសបោដាក់ដងបន្ថៅអញទៀតអត់ដួលទេហើយហើយអត់ដួលទេហើយញើសសបោដាក់ដងបន្ថៅអញទៀតចាប់មកប្រឡាក់ដៃមានណាគាត់នៅលឺសូរប៉ុណ្ណឹងប្រុចលោតទៅលើផ្ទះមកជីកកង់ទៅអត់ទាំងលើខោផងបងមិនស្អាតពេលហ្នឹងប្រុចបាទហើយឃើញរីឡាំខាំគាត់ថាគាត់ស្ដាប់រឿងហ្នឹងគាត់សម្លៃមើលថារឿងហ្នឹងរស់រវើកដោយរឿងពិតចឹងគាត់ថាដោយរឿងនៅមុខចឹងយឺតែយើងនិយាយទៅអារម្មណ៍យើងគិតទៅដល់សកម្មភាពហ្នឹងវាពិតចឹងណាបាទនេះឃើញតែគាត់ទៅសវ៉ាដងបន្ថៅគាត់ឯងបងមួយសាយទៅឈរពាំងនៅទៅហ្នឹងមានដឹងសំណាងឯងទៅឈរហ្នឹងមកឈរខុសកន្លែងហ្នឹងគាត់ចាប់ប្រហបន្ថៅបានបងវិស័យពិបាកតិចណាបាទតាំងពីហ្នឹងមកដឹងមកឯងបងវិស័យគាត់រត់ចោលភូមិបានគេចខ្លួនធ្លាក់ទៅដល់ជ្រុំមកដល់អាមេរិកហ្នឹងឯងបាទបាទលេងចូលភូមិលេងចូលស្រុកចូលផ្ទះហ្នឹងបានក្លីមរ៉អាមេរិកហ្នឹងបាទមិនទំនាំបានទៅចូលមកតាមជាមួយស្ដាយស្លប់ណាស់តែក្បាយទៅតាមស្ដាយតលីទៅគេនិយាយជាមួយគេនឹងតែចឹងមិនព្រឺខ្លួនទៀតយើតែលះបងបិសាចហ្នឹងគាត់មានដូចកីឡាកាសអញ្ចឹងហើយដល់ពេលហ្នឹងភ្លាមៗគាត់ទឹមតាងើបមកហ្នឹងបាទអញ្ចឹងមានអីតាហ្នឹងគាត់សាគាត់ស្មានតែញើសសបោដាក់ដងបន្ថៅគាត់គាត់ខឹងកាន់តែខ្លាំងបងបិសាចនឹងចូលអញ្ចឹងលោតចុះពីលើផ្ទះបណ្ដោយបាទប្រុចលែងហ៊ានចូលភូមិបាទតែមិនដឹងឃើញខ្ញុំមកអង្គុយឡើងមកហ៊ុនឃើញមកកណាត់ហ៊ុនឃើញដូចខ្ញុំមានធំហ្នឹងក៏ពិតជាទៀតទៀតតលេទេតលេខ្ពស់ទេគេនិយាយមៀតតាបងមៀតតលេមកគំមកឈូក្រុមតែខ្ញុំមកវឹកអៅឃើញរៀងសាច់ចេញមកផែកតិចរឿងខាត់ខាត់តិចក្រុមខ្ញុំទៅជីងអាយ៉ាមកបានសាក់ក៏ស្ដាយស្ដាយបងបិសាចរេរឿងដងបថៅមិញហ្នឹងលួចពីតាម៉ាញ៉េបងប្អូនជាប់តាម៉ាណាបងប្អូនរឿងឬក្ប្លាយអញ្ចឹងបងប្អូនមានណាចេះនឹកឃើញមានចេញពីតាម៉ាហ្នឹងបងប្អូនខ្ញុំចង់និយាយដើមតាម៉ាបន្តិចបងប្អូនតាម៉ាញ៉េមនុស្សគាត់ដឹងមនុស្សហ្នឹងមនុស្សដឹងដមីងសាលីមួងបាទគិតណៃនេះមនុស្សហ្នឹងដឹងតាម៉ាអញ្ចឹងបងឲ្យសាច់ស្អីកតាមឯកដាលកដាលឯងចង់ធ្វើឲ្យមានកដាលឯងកដាលមែនទេចង់និយាយថាបងឯងនឹងទំហំខ្លួនមានខ្លួនហ្នឹងកដាលមែនទេយ៉ាណែវាទៀងទេមកបានសាក់អើយវាទៀងទេមួយចំប៉ាចំប៉ៃមួយចំប៉ាចំប៉ៃខមមិនបងវាសាច់អានខ្លួនឯងទៅតាមប្រាប់តែនឹងដល់ធំហើយដែរវាកាប់ដឹងទៀតដល់ខ្ញុំ54យ៉ាធ្វើបាបគាត់ไฟ4 มัน 65 นะ 66 อึจังโอเคយ៉ាបងណាស់និយាយរឿងតាម៉ាញ៉តានឹងគាត់ខ្ញុំជឿថាតាម៉ាញ់គាត់ជាមនុស្សដែរគាត់អ្នកសិល្បៈផ្នែកសិល្បៈអាយ៉ៃខ្មែរសិល្បៈបុរាណខ្មែរភាគច្រើនណាបង
mẹn quật mình đăng thà mùi na cái bát chiết mùi na mình cái bát chiết đây còn tai quật từ ta sập chợ thưa lây lơ chẳng làm bay ruột làm bay sọc chỉ mùi kia chẳng tăng miền miền đây miền tây sập bay miền đây nơi sọc mai sạch như nơi sọc mai quật lại kia cùng riêng phong ấy phong mình tách nhưng chưa tan ta nó quật quật đằng quật đằng bị cua chúng chúng thưa bà tàu xe còn có cơ thơ lục phản tí khmai á tại vì phản tí khmai hỏi con còn dịp dục rạp việc trong đằng này thưa bà tàu xe còn tục trong đằng ta lưỡi cái loài xam xa năm hay xam xa năm nhau trong đằng đập hai tí nơi đôi chẳng con á còn đi em cái đặt đấy á